ចម្រើនពរដល់ញោមគ្រប់គ្នាដែលចូលរួមស្ដាប់សូមធ្វើការមស្សការគ្រប់សធិរៈដែលចូលរួមស្ដាប់និងអ្នកមានយុគរាប់អានផងមុននឹងដេកយប់នេះខ្ញុំកណាអាត្មាមានគំនិតបន្តិចបន្តួចយកមកនិយាយឲ្យស្ដាប់ក្នុងនាមពលរដ្ឋខ្មែរដើម្បីបានជាការពិចារណាបងប្អូនយើងដឹងស្រេចហើយថាអ្វីកំពុងកើតឡើងក្នុងស្រុកយើងនឹងនឹងកណាធ្លាប់បាននិយាយថាតាមពិតទៅរឿងខ្លះវាទួចទេប៉ុន្តែនៅពេលយើងមើលវាមិនធ្លុះវាទៅជាធំហើយរឿងខ្លះទៀតវាធំមែនតើប៉ុន្តែនៅពេលដែលមើលដែលយើងមើលវាមិនធ្លុះវាទៅជាទួចដាក់យើងណារឿងខ្លះវាទួចទេប៉ុន្តែនៅពេលដែលយើងមើលវាមិនល្អវាទៅជាធំហើយរឿងខ្លះទៀតវាធំមែនតើធំហ่าប៉ុន្តែនៅពេលដែលយើងមើលវាមិនធ្លុះវាទៅជាទួចមួយអត់សំខាន់សោះឥឡូវលើកឲ្យស្ដាប់តាស្អីទៅឧទាហរណ៍ឧទាហរណ៍ដូចរឿងមរយៈថ្មីថ្មីនេះណារឿងហ្នឹងតាមពិតទៅវាទូចទេហើយបានថាទូចអញ្ចឹងដឹកគុណអាងអីបានថារឿងហ្នឹងវាទូចចង់និយាយថារឿងហ្នឹងវាជាកិច្ចការងាររបស់មន្ត្រីរាជការដែលគេបានកិត្តគូសពគ្រប់មកហើយមិនមែនជារឿងធ្វើឲ្យទៅរួចពីដៃមិនមែនធ្វើទៅទាំងអរតរាយឥតគំនិតឥតបានគិតស្មានស្មានមិនមែនចឹងទេកិច្ចការងារនេះគឺជាកិច្ចការដែលរដ្ឋាភិបាលទាំងមូលមន្ត្រីក្នុងក្រសួងពាក់ព័ន្ធស្ទើរតែទាំងអស់បានធ្វើការសិក្សាបែបទស្សនៈផងបែបវិទ្យាសាស្ត្រលក្ខណៈសិក្សាជាក់ស្ដែងហើយបានអនុវត្តមកជាយូរឆ្នាំទៅទៀតសមិទ្ធផលនិងភាពជាក់ស្ដែងហ្នឹងក៏បានកើតជាផុសតាំងរួចហើយគ្រាន់តែថាសម្រាប់ពលរដ្ឋទូទៅដូចយើងអ្នកលេង Facebook ហ្នឹងมันបានទៅចូលសិក្សាក្នុងរឿងហ្នឹងទេទាំងខ្ញុំកណាអាត្មាភាពទាំងញោមអ្នកស្ដាប់ណាបានតិចបានច្រើនខុសគ្នាប៉ុន្តែចាត់ទុកថាมันបានជាអ្នកចូលទៅសិក្សាយ៉ាងល្អអន់ពីរឿងហ្នឹងទេដូច្នេះក្តីបារម្ភដែលយើងមានប្រារព្ធរឿងស្រឡាញ់ទឹកស្រឡាញ់ដីជាពិសេសរឿងខ្មែរយើងហ្នឹងវាបដិសេធមិនបានទេរឿងដិតដាមប្រវត្តិសាស្ត្រឈឺចាប់ជាមួយនឹងសាសចិត្តខាងហើយមានប្រវត្តិចាញ់កលគេវាច្រើនពូជសាសមួយដែលចាញ់កលគេច្រើនវាបវ៉ាឲ្យធ្វើចិត្តដែរឲ្យទៅលើពាក្យថាគេដូចសង្ស័យយកបើខ្ញុំរៀនគិតបែបគំនិតណាយើងដាក់ចិត្តគិតមើលថាព្រោះសារយើងធ្លាប់មានប្រវត្តិគេធ្វើបាបច្រើនដងហើយចេះតែចាញ់ហើយនឹងចាញ់អត់តែមានវត្តមានគ្រួសារជិតខាងនឹងមកឯងនឹងតែមានរឿងចាញ់រហូតគ្រោះរហូតដល់ពេលយ៉ាងវាជាធម្មតាទេសមាជិកគ្រួសារនឹងចេះតែព្រួយចេះតែបារម្ភចេះតែខ្លាចរហូតដល់តែមែនតែថាបើអាចធ្វើបានសូមកុំឲ្យរាប់អាអ្នកជិតខាងនឹងទៅមកបើជិះបានជិះមកបើកិច្ចបានកិច្ចមកបើថាបិទវាបានបិទមកតាមតែអារម្មណ៍របស់ពលរដ្ឋសពថ្ងៃណាបើកុំរកស៊ីជាមួយសាសនឹងបានកុំទៅមកបើកុំនិយាយរកបានកុំប្រោយបើមានវេទមន្តណាបាំងដាក់ជាងតែបើលើមេឃមកបាំងសះនឹងឲ្យទៅខាងកើតបាត់មកខ្មែរតែហ្មងអញ្ចឹងហ្មងល្អហ្មងគាត់ពេញចិត្តអញ្ចឹងដូចព្រមដែរហ្នឹងគាត់អត់និយាយសំខាន់រឿងបោះបកគោលអត់សំខាន់រឿងនិយាយមកការផែនទីទេអត់សំខាន់ត្រង់ថាយុទ្ធសាស្ត្រយើងទៅនៅក្នុងទៅយើងទៅការពារនៅក្នុងទៅគាត់អត់ចង់ទេបំណាច់ខ្លាចបំណាច់ខ្លាចបំណាច់ព្រួយបំណាច់បារម្ភខ្លាំងពេក
គាត់ចង់ប្រកបថាបើអាចទេដាក់លបងយកបណ្ដោយដាក់លបងដាក់លបងបាំងចិត្តមកឲ្យមកតាមរយៈអញ្ចឹងមកបើអាចធ្វើយ៉ាងបានពរត់ចោលអញ្ចឹងហេតុអីខ្ញុំកណាកំពុងតែចង់និយាយថាសេចក្តីភ័យខ្លាចព្រួយបារម្ភសេចក្តីសង្ស័យនឹងវាធំហើយក៏វាមានហេតុរបស់វាដែរមិនមែនយើងស្ដីបន្ទោសថាវាអត់ហេតុទេដោយសារប្រវត្តិសាស្ត្រខ្មែរនឹងវាមកតារឿងចឹងចឹងបូកផ្សំជាមួយនឹងការដែលទទួលការដឹងលឺតើពីរឿងថាចេះហើយចុះហើយចេះហើយចុះហើយដូចខ្ញុំកណាឡៃមុនស្ដាប់ណាខ្ញុំកណាជាក្មេងម្នាក់តែកើតក្នុងជំរំចំណោមពូមវិញបងប្អូនយាយតាដែលគាត់ផ្ដល់តាអញ្ចឹងមកឲ្យឮថាចេះឮថាចុះគឺថាអ្វីដែលគាត់អញ្ចឹង10ម៉ាត់គឺបញ្ហា9ហើយដំណោះស្រាយមិនដែលឮទេអាវិជ្ជមាន9ម៉ាត់វិជ្ជមានផែតែ1ទេមកជីវិតឮតាអញ្ចឹងរាល់ថ្ងៃដូច្នេះតួយ៉ាងកណាជាដើមនោះក៏ធ្លាក់ទៅជាមនុស្សដែលមានសភាពអារម្មណ៍ដូចតែអ្នកស្រុកទូទៅយ៉ាងមុននឹងបានសិក្សាភ័យព្រួយខ្លាចសង្ស័យបានថាគំដើម្បីកុំឲ្យបាត់បង់ស្អីដែលជាបោះខ្មែរសាសលបលយកមួយនឹងគុំសេពគប់វាតមងលេងយ៉ាងប្រៃអ្នកស្រុកយ៉ាងណាអ្នកស្រុកយ៉ាងណាអានឹងកំពុងតែនិយាយមូលហេតុឲ្យយោមអ្នកស្ដាប់រាល់គ្នានឹងបានពិចារណាមើលថាតើគាត់ភ័យខ្លាចព្រួយនោះក៏វាមិនមែនអត់ហេតុដែរគ្រាន់តែថាសេចក្តីខ្លាចភ័យព្រួយបារម្ភរបស់យើងនោះវាគួរតែយើងព្យាយាមគុំក្រងវាហើយព្យាយាមលុបបំបាត់វាកុំឲ្យវាហួសហេតុរហូតដល់បំផ្លាញខ្លួនទៅវិញពួកសេចក្តីភ័យខ្លាចដែលយើងមាននោះដល់ពេលវាធំខុសទំនងពេកទេវាហោហៀខុសទំនងពេកទៅវាទៅជាខបំផ្លាញយើងឯងមកដោយករណីឥឡូវចឹងខ្ញុំកណានិយាយឲ្យថាកិច្ចការដែលរដ្ឋាភិបាលធ្វើនឹងសម្រាប់ពលរដ្ឋទូទៅទេព្រោះហេតុអីព្រោះមិនមែនជាកិច្ចការដែលពលរដ្ឋទីអ្នកយល់ពីវាបានធ្វើវាទេមន្ត្រីអ្នកធ្វើវាហើយគេគិតគូគេរៀបចំរាប់សិបឆ្នាំទៅហើយមិនមែនគេដេកស្មានទៅធ្វើថ្ងៃនឹងគិតស្អែកឡើងងើបទៅសេធ្វើតែមកទេយើងក៏មើលស្រាលរដ្ឋាភិបាលរបស់ខ្លួនក៏មើលស្រាលមន្ត្រីក៏ដាក់ក្តីសង្ស័យក៏មិនទុកចិត្តរហូតដល់ប៉ុណ្្នឹងទេដល់ពេលយើងបាននិយាយថាបើនិយាយរឿងត្រីកោនឹងចំពោះពលរដ្ឋជាកិច្ចការទូទៅទេព្រោះពួកគាត់អត់មានសិទ្ធិអំណាចហើយគាត់អត់មានភារៈអីដែលត្រូវលោកដៃទៅក្នុងកិច្ចការនោះដែរពលរដ្ឋខ្មែរនឹងចាំតែអនុវត្តទៅតាមរដ្ឋាភិបាលទៅឧទាហរណ៍រដ្ឋាភិបាលមានចាក់ខោវិស័យថាធ្វើម៉េចទាញពលរដ្ឋទៅនៅទល់ដែរពលរដ្ឋទៅនៅទៅត្រៀមតែចង់ទៅកិច្ចការពលរដ្ឋប៉ុណ្្នឹងទេចាំតាការងារនឹងដំណើរការទៅដល់ថ្ងៃគេឲ្យទៅនៅជាយមទៅនៅបងតាការពីទៅនៅទៅកសាងអញ្ចឹងបងព្រោះហេតុអីព្រោះគាត់មិនមែនជាមនុស្សចេះដឹងមិនមែនជាអ្នកជំនាញអីក្នុងរឿងហ្នឹងហើយក៏បានចូលរួមតាំងពីដើមទីខ្ញុំកណាស់និយាយជាកំណត់ខាងដើមថារឿងខ្លះវាទូចទេប៉ុន្តែនៅពេលដែលយើងមិនយល់វាទៅជាធំប៉ុណ្ណេះដូចសប្ដាហ៍ថ្ងៃណាកិច្ចការគេចាត់ចែងមកសອບគ្រប់ហើយហ្នឹងឯងសាប់តែនឹកឃើញធំនោះធំតាពី3ថ្ងៃហ្នឹងទេប្រហែលឆ្នាំមកហើយមិនដែលដឹងផងដេកលក់ស្ងោមិនដែលដឹងអីទេទូចតែមួយដេកលក់តាមផ្ទះមានដឹងអីមិនដែលណាកាត់អីទេទូចតែមួយហ្នឹងដល់តាគេឆ្កឹកចាស់សាក់ធំយកប្រាហើយសួរថាដឹងលឺហើយហ្នឹងខ្លួនឯងទៅធ្វើអីកើតទៅអត់ទៀតណាទៅធ្វើអីកើតអត់ទៀតនិយាយទៅនិយាយមកចូលដល់រឿងបងប្អូនខ្មែរដែលនៅស្រុកក្រៅគាត់ទៅធ្វើបាតកម្មអាត្មានិយាយដែរតើណាខ្ញុំខឹងស្រឡាញ់ស្អប់ប៉ុណ្ណាមិនសំខាន់ទេសំខាន់យាយស្ដាប់មិនខានឲ្យតែបានលើខ្ញុំមុននឹងធ្វើបាតកម្មខ្ញុំត្រូវកំណត់អំពីផលប្រយោជន៍នៃការបាតកម្មរបស់ខ្លួនថាខ្លួនធ្វើហើយហ្នឹងតើបាតកម្មអាចសម្រាប់ចេញយ៉ាងអីមនុស្សយើងរៀនគិតមុនហ្នឹងកុំដាក់បោកឲ្យចាំគិត
យើងមានពេលវេលាថាតែមកក្បាលល្ងីក៏បានដែរវាថាស្អែកទៅធ្វើអញ្ចឹងថ្ងៃហ្នឹងគិតមុនអញធ្វើហ្នឹងបានអីនោះគិតលេងលេងហៅបាតកម្មដើម្បីសុំឲ្យរដ្ឋាភិបាលថយក្រោយដោយការយកមតិប្រជាពលរដ្ឋសក្តីបរិបទរបស់ប្រជាពលរដ្ឋហ្នឹងមកពិចារណាសារជាថ្មីហើយប្រសិនបើអាចទេឲ្យបញ្ឈប់ឬក៏មិនបញ្ឈប់ទេដកចោលដកចេញតែមងទៅព្រោះហេតុថាចុចចុចចុចខ្ញុំខ្លាចបាត់ដីបាត់ទឹកខ្ញុំខ្លាចជន់ប្រវត្តិសាស្ត្រខ្ញុំខ្លាចគេចូលទៅយើងធ្វើអីមិនឈ្នះខ្លាចចាញ់ប្រៀបគេខ្លាចអីចឹងណាដែលជាគោលបំណងនៃការបាតកម្មហ្នឹងវាគួរតែយើងគិតថាអញ្ចឹងមែនអត់គិតគ្នាអញ្ចឹងណាអូចឹងបើយើងចេះគិតត្រង់ហ្នឹងយើងគិតតទៀតយើងគិតលេងលេងទៀតថាតើបំណាច់ដែលអញទាំងឡាយខំទៅធ្វើអញ្ចឹងតើអាចទៅរួចទេនៅដែលគេប្រជុំរដ្ឋាភិបាលប្រជុំដោយសារសំឡេងរបស់ខ្លួនទេយើងរៀនគិតចឹងទៀតជាធម្មតាមុនធ្វើអីយើងគូក្តាក់អកមុនទៅយើងគិតទៅតើគេឈប់អត់ណោះតើគេឈប់អត់ណោះអញបាតកម្មហ្នឹងតើរដ្ឋាភិបាលគេថយក្រោយអត់ណោះបើទៅតាមហេតុផលអាត្មាបង្ហាញឲ្យនិយាយតែដូចឡាយជំនុនចឹងគេមិនឈប់ទេទី1កិច្ចការហ្នឹងវាដំណើរការយូរឆ្នាំទៅហើយលំដាប់ដោយបែបបតនីតិវិធីរបៀបវរៈហ្នឹងគេបានចំណាយមន្ត្រីចំណាយពេលវេលាចំណាយកម្លាំងគូវាគិតគូវាចំណាយថវិកាធនធានអស់មិនតិចទេនេះជាកត្តាមួយដែលគេមិនអាចថយក្រោយដល់ពេលណាគេស៊ីពេលយូរហើយហើយមន្ត្រីគេធ្វើការហត់នឿយមកយូរហើយគេគិតបានគោះវានឹងល្អឡនហើយគេគិតថាអញ្ចឹងគិតដល់ចំណុចត្រង់នឹងមួយតែគេថយទេយើងអ្នកបាតកម្មណាឧទោសថាមានម្នាក់អង្គុយក្បែរអាត្មាអញ្ចឹងឥឡូវយើងភាសាគ្នាមកយប់មុននឹងបាតកម្មតែគេថយអត់ណាបុគ្គលដែលនៃការបាតកម្មរបស់យើងចង់ឲ្យគេថយឥឡូវយើងគិតមើលគិតដល់ចំណុចត្រង់នឹងតែគេថយទេ 100% គឺអត់ទេដល់ពេលទី2អាចគិតតទៀតគេលោកសង្ស័យតែគេថយនឹងគិតតទៀតបើអញ្ចឹងយើងគិតអញ្ចេះយើងគិតចំណុចមួយទៀតថាកិច្ចសហប្រតិបត្តិការត្រីកោនឹងធ្វើបើវាមិនមែនជាកិច្ចប្រំព្រៀងអីយ៉ាងក៏ពិតមែនតែកិច្ចសហប្រតិបត្តិការនោះក៏វាជាប់ជាមួយនឹងប្រទេសគេដែរវាមិនមែនមានភាគីទៅយើងឯណាចង់ដកដកចង់ថយថយតាមពើចិត្តសក់សក់ទៅបបួលគ្នាបើកើតកិច្ចការនឹងឡើងដល់ពេលដល់ថ្ងៃដកក៏ប្រកាសដកទៅបាត់អញ្ចឹងចុះពីខាងទៀតតែគេប្រមនេះទោះបីតែគេមានអំណាចអីមកស្ជុងឲ្យយើងក៏ដោយប៉ុន្តែតែគេគិតយ៉ាងម៉េចបើយើងសក់សក់ដកណាត្រង់កន្លែងហ្នឹងសង់បញ្ជាក់ថាវាមិនមែនតែយើងទេវាជាប់ដោយគេពីរទៀតពួកយើងចូលគ្នាអញ្ចឹងដកទេអូយក៏ដល់កន្លែងហ្នឹងគឺអត់ទេណាមិនដកទេដល់ពេលទី3អាគិតចំណុចទី3មួយទៀតមានសមិទ្ធផលមួយចំនួនហ្នឹងវាបានកើតចេញពីគម្រោងហ្នឹងរួចទៅហើយសមិទ្ធផលជារូបិយដូចជាទឹកដូចជាភ្លើងដូចជាថ្នល់វាបានកើតព្រោះគម្រោងហ្នឹងរួចស្រេចហើយហើយពលរដ្ឋកំពុងប្រើប្រាស់វានៅក្នុងពេលឥឡូវហ្នឹងសមិទ្ធផលជារូបិយណាវាកើតចេញអំពីការអនុវត្តហ្នឹងហើយពលរដ្ឋខ្មែរយើងបានប្រើប្រាស់វារួចទៅហើយឥឡូវអាត្មាបើកវងកញ្ចក់ឲ្យញោមឆ្លោយញោមនោះតែមួយម៉ាត់ឲ្យញោមគាត់សួរថាហេតុអ្វីមិនមានថៃចូលរួមញោមអាអាត្មាមិនស្ដីបន្ទោសអីទេមកវិញញោមបានដឹងអាគម្រោងរបៀបអីអញ្ចឹងគេហៅឈ្មោះខុសៗគ្នាប៉ុន្តែតំបន់សហការគ្នាបែបហ្នឹងមិនមែនមានតែមួយទេចាំមើលណាខ្មែរឡាវយួនហៅថាត្រីកោនអភិវឌ្ឍអញ្ចឹងមកចំណែកយួនជាមួយនឹងឡាវជាមួយនឹងចិនហ្នឹងក៏អញ្ចឹងដែរគេមានតំបន់របស់គេអញ្ចឹងដែរឡាវជាមួយនឹងភូមាជាមួយនឹងចិនអាប្រទេសជាប់ជាប់គ្នាហ្នឹងក៏មានមកតំបន់យ៉ាងដែរថៃជាមួយនឹងឡាវថៃជាមួយនឹងឡាវជាមួយនឹងភូមាហ្នឹងក៏មានដែរថៃជាមួយនឹងម៉ាឡេហ្នឹងក៏មានដែរ
តទៅនឹងប្រហែលជាយើងនឹងអាចបង្កើតយើងជាមួយនឹងឡាវជាមួយនឹងថៃជាមួយនឹងទៀតមិនក៏ថាអត់គឺមាន3ប្រទេសចូលគ្នា4ប្រទេសចូលគ្នាមិនមែនចូលរំលាយដីរំលាយពលរដ្ឋចូលគ្នារំលាយការគ្រប់គ្រងចូលគ្នាណាដែលស្មើប្រើពាក្យថាចូលគ្នាចូលគ្នាចង់និយាយថាតំបន់សហការបែបហ្នឹងមិនមែនមាននៅខ្មែរទេមកវិញយំបានដឹងភូមិមាននៅជាប់ចិនដូច្នេះភូមិមានក៏មានអាកម្រងបែបហ្នឹងជាមួយនឹងឡាវជាមួយនឹងចិនផងដែរយ៉ាងទៅយ៉ាងបានអាត្មានិយាយទឿនថាញោមស្រឡាញ់ស្អប់រដ្ឋាភិបាលឬក៏យ៉ាងណាក៏ដោយញោមស្ដាប់គេសិនយើងយល់ខ្លះទៅតាមយើងស្រឡាញ់ស្អប់ជាក្រោយកុំឲ្យពហុហេតុបើមិនយ៉ាងទេយើងគួយតែចោលថាអូយបកកើតនឹងហើយសម័យណាគួរក្បាលជាសម័យអាបរំណាមលេងលេងដីចូលគ្នាដាក់ពលរដ្ឋគេមកហើយពលរដ្ឋគេមានតិចណាឬថា7លាននោះ4ខែនោះហើយឯងថា5សែននោះសម័យអញ្ចឹងសម័យអញ្ចឹងឬអីមិនភ័យសម័យនេះលក់ណាបើអាត្មាសម័យអញ្ចឹងដេញលក់ដែរងាប់អញគេលេង7លានហើយឯងថា5សែនទៅអីនោះពលរដ្ឋល្ងងជាងគេផងមែនអត់នោះអញ្ចឹងហ្នឹងក៏ព្រោះតែយើងសម័យកាត់ការយល់ទៅអញ្ចឹងកាត់ការយល់ទៅអញ្ចឹងវាព្រួយមែនហើយរឿងអីមិនព្រួយបើកាត់យល់ទៅអញ្ចឹងខ្លះក៏កាត់យល់ទៀតថាអាបើតំបន់នឹងចូលគ្នាទៅថាខាងនោះមកព្រូមកជីកភ្នំមកគាស់រ៉ែមកកាត់ដើមឈើមកបោះតង់មកបោះពលរដ្ឋនៅឲ្យព្រៀតសម័យណាសម័យចេញជារូបភាពភ័យតិចអីសម័យអញ្ចឹងនរណាក៏ដោយយកមកស្រុកខ្មែរនឹងយើងកុំមើងងាយទៅចិត្តគេឲ្យតែជាខ្មែរឲ្យតែគាត់សម័យថាអញ្ចឹងឬអីមិនភ័យបើគាត់យល់ថាអញ្ចឹងឬអីមិនភ័យទាំងប្រជាជាតិក៏ភ័យដែររបលចោលលេខបើកមកថាគេមកជីករ៉ែពេញតែខេត្តអញ្ចឹងមែនអត់តែចុះបើសម័យអញ្ចឹងមិនភ័យតែសម័យអញ្ចឹងតែនេះការសម័យណាសម័យក៏សម័យចុះប៉ុន្តែទៀមទាទៅសិក្សាមើលកុំឲ្យសម័យអញ្ចឹងទៀតថាមិនអញ្ចឹងទេតែអាត្មាកំពុងនិយាយជាកំណត់យំស្ដាប់ថាចុះបើនាំវាសម័យអញ្ចឹងភ័យទេហើយទាំងយកម្ចាស់សំណួរនេះយកស្នាបើបើណាបើយកសម័យអញ្ចឹងភ័យតិចអីមែនអត់នឹងឲ្យតែយកសួរដែរដែរធ្វើមិនទុកចិត្តធ្វើមិនទុកចិត្តអាមិនទុកចិត្តហ្នឹងឲ្យបានប្រើយកទៅសិក្សារៀនសូត្រទៅតាមដានមើលហ្នឹងបើមិនទុកចិត្តទៅធ្វើយ៉ាងដូចថាញុំលើគេវិភាគអញ្ចឹងថាអូយ3 4ខែហ្នឹងឥឡូវហ្នឹងគេដាក់ញ៉ៃហើយគេដាក់យកហើយកាត់ញ៉ៃកាត់ហើយហើយកុំតាមអានោះកុំតាមពាក្យដងក៏ព្រោះតែយកសង្ស័យហ្នឹងបានយកទៅមើលថាវាអញ្ចឹងដែរទេអញលើតែគេថាលោកតោះណាក៏ព្រោះតែយើងចង់រំលាយអាការសង្ស័យនោះបានដេញឲ្យទៅមើលការពិតនោះវាចង់ដែរអត់កុំរស់នៅលើបណ្ដាញដែលគេថានោះណានិយាយត្រឡប់មកវិញបងប្អូនខ្មែរដែលគាត់ធ្វើបាតកម្មនោះខ្ញុំគិតលេងលេងមើលខ្ញុំស្ដាប់ពាក្យអាត្មាខ្ញុំគិតលេងចុះបើអញទៅបាតកម្មព្រោះតែចង់ឲ្យគេដកកម្រងឥឡូវរៀនគិតតទៀតតើគេដកឬមិនដក3កត្តាដែលរដ្ឋាភិបាលគេមិនដកទេគេដកស្អីគេទី1ចំណាយពេល25ឆ្នាំទៅហើយទី2នេះសួរនេះអត់ស្ដាប់ឯងសោះគាត់ទៅសួរដដែលឥឡូវស្ដាប់សិនញោមស្ដាប់ហើយចាំគូវាជាក្រោយលោកត្រូវឬមិនត្រូវចូលរួមណាញោមស្ដាប់សិនបើថ្ងៃលោកទៅសួរអញ្ចឹងធ្វើម៉េចកតា3ដែលគេមិនដកទេបតកោណាស្ដាប់មើលទៅទី1កិច្ចការ25ឆ្នាំហើយមន្ត្រីរបស់គេណាគេថាមន្ត្រីរបស់គេមន្ត្រីរបស់រដ្ឋស្ទើរតែគ្រប់ក្រសួងចូលរួមពាក់ព័ន្ធនេះគេបានចូលរួមធ្វើរបៀបរវៈកិច្ចការរបស់វាហ្នឹងឲ្យយូរទៅហើយគេបានគូវាវាគេគិតវារួចទៅហើយគេចំណាយលុយកាក់ចំណាយធនធានមនុស្សក្នុងកិច្ចការហ្នឹងអស់ច្រើនទៅហើយគម្រោងហ្នឹងវាដោះស្លែរួចទៅហើយមិនមែនតែធ្វើម្សិលមិញណាហើយបើវងកញ្ចក់តិចចុះថាអាត្មាបៀតបៀននយោបាយទៀតបើវងកញ្ចក់ឲ្យដឹងតិចញោមម៉ាក់ញោមចាស់សនួរ
អាកម្រងហ្នឹងការចាប់ផ្ដើមពេលចាប់ផ្ដើមដំបូងដំបូងណានៅក្នុងពេលនោះរដ្ឋាភិបាលសពថ្ងៃហ្នឹងមិនមែនមានសលេងតែគណៈបកប្រជាជនមួយទេសំលេងសំរងស៊ីក៏មានគណៈបកសំស៊ីកម្មតនបាត់ណាសំលេងគណៈបកហ៊ុនពេជ្រក៏មានសលេងគណៈបកទូចទូចផ្សេងទៀតក៏មានហើយមានសលេងក្នុងសភាទេផងហើយពួកមន្ត្រីរបស់គណៈបកទាំងអស់នោះដែលមានសំលេងក្នុងសភានោះក៏បានទៅចូលរួមគ្រប់គ្រងក្រុមនឹងដែរតួនេះបើថាយើងពលរដ្ឋធម្មតាដូចញោមនៅអាត្មានកែលុំដឹងណាប៉ុន្តែដូចលោកសំរងស៊ីជាដើមនោះគាត់ក៏ដឹងរឿងនឹងដែរគាត់ក៏មានសំលេងសភារបស់គាត់នៅនឹងដែរគាត់ក៏ទៅចូលរួមនៅក្នុងកិច្ចការនឹងដែរគាត់ក៏គ្រប់គ្រងក្រុមនឹងដែរតួនេះញោមស្នាដែលអាត្មាញោមស្ដាប់អាត្មាយល់ទេអាគម្រោងដែលញោមកំពុងប្រួយនោះសោរងស៊ីអាចដល់របស់ញោមណាតាមួយនៅបរាំងពែវិលតាកូនខ្នោអើខ្នោនោះគាត់ក៏ទៅចូលរួមក្នុងរឿងនឹងដែរគាត់ក៏ដឹងរឿងនឹងដែរតែគាត់នៅមានសម្លេងក្នុងសភាតែហេតុអីបានគាត់មិនហាមមករកពេលឡូវអូយដាច់ខាតនោះដាច់ច្បាស់រីកទុយគម្រោងនឹងអាចងគេហើយគម្រោងនោះកាត់ដីគេមិនក៏ត្រឡប់ចឹងវិញការខ្លួនឯងនៅក្នុងសភាដែរមិនក៏ចូលរួមគ្រប់ត្រូវពួកដឹងថាវាមិនខុសដឹងថាគម្រោងនោះវាសច្ចរិតទេគម្រោងនោះគម្រោងចំណេញដល់ជាតិទេគម្រោងត្រឹមត្រូវតែប៉ុន្តែពេលឥឡូវធ្វើម៉េចដល់ពេលខ្លួនបាត់រូបហើយត្រឡប់មកនិយាយចឹងវិញខូចទេនឹងខ្ជិលរំលឹកប៉ុន្តែគេលោមបានចាប់អរំណាអាយដល់អាយដល់ញោមទាំងឡាយដែលស្រែកថាញេះថាយោនោះវាអស់នោះក៏នៅក្នុងគម្រោងនឹងដែរអានោះគ្រប់ត្រូវដែរមិនកុំហាមធ្វើបានហាមហើយនោះក៏យ៉ាងហើយនោះក៏លើកជាកខខ្ទាស់មកដែរណាគេលោថាហាមកើតចលែងតិចអីចឹងចុះហើយនោះក៏លើកមកពេលនោះថាវាញេះវាញចុះមិនអត់ចុះឥឡូវធ្វើឯណាស់ណាឯណាមើលចេតនាមើលយ៉ាងម៉េចនឹងអាមិនចង់វិភាគឲ្យញោមទៅគិតថាគេល្អមល្អទេខ្ជិលនិយាយចឹងបានឃើញខុសចឹងទេអកតាទី1រដ្ឋាភិបាលគេដកទេគេចំណាយពេលធ្វើអស់មន្ត្រីអស់លុយកាក់អស់ធនធាន25ឆ្នាំហើយហើយជាកិច្ចការគូសវាដោយមន្ត្រីអ្នកចេះដឹងដែរតើមិនទៅឲ្យពលរដ្ឋដែលមានដឹងអីសោះនឹងទៅដកអីតាមចិត្តចឹងដល់ពេលទី2កិច្ចសហប្រតិបត្តិការនឹងវាជាប់ដោយប្រទេសពីរទៀតដែរណាពូថោះថាបើយើងផ្ដៅគំនិតប្រពល់គេធ្វើសោកសោកយើងទៅសោយសពុតរត់ចឹងគេព្រមអត់ណាការរួមនេះធ្វើ3នាក់ដល់ពេលគម្រោងនឹងដំណើរការដល់ណាដល់ណីសាមឥឡូវសោយសពុតរត់តាមបំផ្លែរដ្ឋាភិបាលឡប់សតិអីចឹងពីប្រទេសទៀតគិតម៉េចពីប្រមនេះគិតដល់មកដល់ពេលយើងជាបាតកោគិតដល់ឡៃហ្នឹងអូមិនកើតទេអាណាគេដកព្រោះអញទេទី2ដល់ពេលទី3អាគម្រោងនឹងវាបង្កើតបានជាសមិទ្ធផលខ្លះទៅហើយហើយសមិទ្ធផលនឹងយើងទទួលបានពីតំណែងដែរយើងក៏បដិសេធដូចពីដើម3 4ខែរបស់យើងនឹងយើងបោះបង្គោលព្រំដែនណាយើងអត់បានដើរពីដីខ្មែរយើងទៅមើលបានទេណាដោយសារវាប្រៃពេកចង់ទៅមើលព្រំដែនម្ដងម្ដងជាងជិះតាមប្រទេសវៀតណាមហ៎សុំគេចូលហើយវាមកមើលខាងយើងវិញដោយសារយើងវាអត់ថ្នល់អត់មានថ្នល់អាពុះពីយើងទៅទេហើយក៏គ្មានថ្នល់តាមកង្វាត់ព្រំដែនដែរស្រុកវាក្រការដឹកនាំមកថ្មីថ្មីណាមកដល់ពេលឥឡូវនេះទេយើងបោះបកគោលហើយយើងធ្វើថ្នល់ហើយនោះខ្ញុំមានឡានខ្ញុំបើកជិះទៅបើកដាក់លេខ100ទៅជិះឲ្យទៅដល់ថ្នល់នោះទៅមកជិះទៅដល់បកគោលមកបោះបកគោលឲ្យវាដាំថាថ្មីជិះធ្លុះទៅយួនហ្មងថ្នល់ទាំងអស់នោះវាកើតជិះវានោះដែរមិនមែនបដិសេធថាវាមិនមកពីក្នុងសតទេតែវាកើតជិះវានោះដែរស្គាល់ទេពលរដ្ឋដែលនៅតាមគិព្រំដែននោះរដ្ឋយើងជួយអត់ឈ្នះទេកាលនោះដូច្នេះត្រូវការកិច្ចសហប្រតិបត្តិការពីគេសុំទិញភ្លើងពីគេសុំប្រើទឹកពីគេសុំមិនសុំគេឲ្យហ្វ្រីណាមកព្រះថាសុំចង់គេស្រួលបើថាមន្ត្រីពេទ្យយើងអត់ទាន់មានទេសុំឲ្យគេបើកព្រំដែនយើងទៅពេទ្យយើងទៅលក់ដូរកន្លែងគេក៏លក់ដូរកន្លែងយើង
ពីដើមយើងរស់អញ្ចឹងរហូតដល់កសាងកន្លែងនោះបានហើយគោលគំនិតរបស់រដ្ឋាភិបាលហ្នឹងគេចង់ចាយពេលរុញបង្កើតទីក្រុងដល់នងទៀតអញ្ចឹងរឿងរបស់ពលរដ្ឋរឿងតូចទេគឺត្រៀមតែលុយទិញដីទៅធ្វើផ្ទះនៅនងតែលោដីឡើងថ្លៃអ្នករកស៊ីណាគិតមើលទៅទិញដីឥឡូវតន់ថោកឧទោលោកចង់ទៅធ្វើវត្តទៅធ្វើហើយទៅគឺកន្លែងទឹកដីទៅធ្វើវត្តនៅនងទៅទៅដេកមើលនៅមោតាណាចូលខ្លះគឺយើងកន្លែងទៅពីយ៉ាងណាវាក់ដែរណាតាណាក៏មានកំណត់ទៅលេងដែរទៀតកុំបកមកបកមករកកន្លែងវិញអញ្ចឹងដូចគុនទៅនៅនងអត់កាលណាមានវត្តនៅពេញហើយតែកាលណាមាននងចង់ទៅលេងដែរបងតាបែរទៅនៅថែមិនតន់អាចទេដូច្នេះគេដកទេខ្ញុំអ្នកបាតកម្មគេដកទេគេក្នុងទីនេះរត់ទៅគេដកទេអត់ទេដកមិនហោះឥឡូវបន្ថែមឲ្យមួយចំណុចទៀតចុះបើយើងអាងថាទៅលេងពលរដ្ឋហ្នឹងគឺយើងទៅលេងចាស់ឆ្នោតប៉ុន្តែទៅលេងពលរដ្ឋដែលគ្រប់ត្រូលវាច្រើនលើសលោកជាងហ្នឹងណាពលរដ្ឋដែលគេគ្រប់ត្រូលមិនបានឲ្យដកម្រងហ្នឹងវាច្រើនលើសទៅលេងយើងនោះទៀតឥឡូវគិតមិនអាហ្នឹងបើយើងយកខោអាងថាឲ្យពួកយើងជាពលរដ្ឋជាម្ចាស់ឆ្នោតរដ្ឋបាលត្រូវស្ដាប់យើងត្រូវដកត្រូវពិចារណាតែបើគិតជាភាគរយយើងមិនបាន 1% ទេណាអាចចូលពលរដ្ឋផ្សេងទៀតដែលគេមិនឲ្យដកម្រងនឹងគិតមិនទៅចឹងបើយើងបោកដកទៅណាសរុបមកខ្ញុំមុនបាតកម្មខ្ញុំគិតដល់ឡៃនឹងថាអេបើគង់តែគេមិនដកណាចម្លើយបានណាបើគង់តែរដ្ឋាភិបាលមិនដកម្រងនឹងទេសំណួរសួរថាអញរាល់គ្នាទៅបាតកម្មដើម្បីអីយើងត្រូវរកបបហេតុអីឃើញនឹងការបាតកម្មរបស់យើងកុំឲ្យទៅទេណាដល់ពេលគិតទៅគិតមកអូយគេមិនដកទេដូច្នេះយើងពង្វែរការបាតកម្មនឹងដើម្បីអីថាដើម្បីឲ្យរដ្ឋាភិបាលដោះលែងសកម្មជនបរិស្ថានសកម្មជនបៃតងធម្មជាតិឧទោសថាអញ្ចឹងណាឬក៏បុគ្គលឯកជនដូចជាញោមស្រុនស្រោនដែលគេទៅចាប់ឲ្យចង់ឧទោសអញ្ចឹងចុះអាត្មានឹងវិញអីទៅនងច្រើនទេគ្រាន់តែថែមតិចថាប្រសិនបើញោមដាក់គោដៅអញ្ចឹងណាដាក់គោដៅថាអាយើងនាំគ្នាទៅបាតកម្មចង់ឲ្យដូចបងខ្លាដេះទេដឹងរបស់មើលទៅអាប្រហែលចង់មិនដឹងអាត្មាកំពុងនិយាយដេញទៅអញ្ចឹងខ្ញុំស្ដាប់សិនទៅខ្ញុំមកច្រើនពេកញោមម្លែសួរខ្ញុំអាត្មាឆ្លើយបិទទាន់ឲ្យស្ដាប់មើលសិនកំពុងដេញទៅឥឡូវដាក់គោដៅណាថាហេបើ CLV គេមកដកទេមានតែយើងបាតកម្មដើម្បីឲ្យរដ្ឋាភិបាលនឹងពិចារណាអធិស្ឋានលើកលែងឲ្យអ្នកដែលមានកំហុសជាសកម្មជនបរិស្ថានដូចជាអីអីចឹងអញ្ចឹងវិញអាបើអញ្ចឹងវិញមិនដែរអាបើមកដល់រឿងហ្នឹងណាចូលដល់រឿងមួយទៀតដែរបើមកដល់រឿងហ្នឹងគិតទៀតសកម្មជនខ្លះជាយុវជនធ្វើបើគាត់ធ្លាប់ចូលរួមការពារប្រៃការពារអីយើងមើលឃើញពីចេតនាក្មេងវាមិនចង់ក្បត់ជាតិវាមិនចង់ផ្លាញជាតិអីទេប៉ុន្តែវាមានពេលខ្លះទៅគ្នាវាធ្វើជ្រុលនិស្សាចាញ់កលអាឡិចអីចឹងអាឡិចមួយដែលនិយាយខ្មែរហ្នឹងគាត់ធ្លាប់បានប្រមាថព្រះមហាក្សត្រមិនមែនអត់ទេនិយមតិចស្មាថាទៀតនិយាយចុះវាលែងនិយមតាមដានគាត់ទៅបើកវីដេអូកាមេរ៉ានិយាយបរៀនគ្នាពីស្អីទេហើយគាត់ទៅគូសរូបវីដេអូចឹងអាធម្មតាគេបញ្យលគេមិនគូសរូបក្នុង Zoom ហ្នឹងក្នុងកម្មវិធីអីក៏មិនដឹងគាត់គូសរូបព្រះមហាក្សត្រគូសនាយករដ្ឋមន្ត្រីគូសសភាគូសអីចឹងទៅគាត់រកអតោប្រអប់ហ៊ុនសែនចេះអីចេះចេះអាបើជេថាអតីតនាយករដ្ឋមន្ត្រីគាត់មិនប្រកាន់ទេព្រោះនាយករដ្ឋមន្ត្រីសពថ្ងៃគេជេរឡើងហុយហ្នឹងជេរតាំងពីគាត់កាន់ការងារដំបូងដល់ឥឡូវគាត់ដៃជិះក្បាលផងប៉ុន្តែពេលគាត់ប្រមាថព្រះមហាក្សត្រមែនអាត្មាឮតរជាវីដេអូក៏បានមើលដែរគាត់តាមនីបតចោតរបស់គេណាគាត់ហៅព្រះបាទនរោត្តមសីហនុរបស់យើងមហាក្សត្រថាអាអាចឹងនិយាយលេងសើចលេងចឹងអាពេនេះអាពេសេហមនីមកទូគាត់ថាចឹងអាពេសេហមនីអាអីអីចឹងដល់ពេលចឹងគេអត់លើកលែងទេហើយវាច្រើនគ្នាទៀតគេក៏ចាប់ទៅពីបតព្រះមាទប្រមាទព្រះមហាក្សត្រពីនៃយលុយផងដូចជាពីនៃជាប់គុក8ឆ្នាំខ្លះ6ឆ្នាំខ្លះ
ឥឡូវឧទាហរណ៍ថាអញ្ចឹងពួកគាត់ខុសក៏ខុសទៅចោះជាជនជាប់ទោសរួចហើយណាសម្រាប់ក្តីរួចហើយប៉ុន្តែបើយើងដាក់សម្ពាធដល់រដ្ឋាភិបាលដោយការបាតកម្មទៅឲ្យរដ្ឋាភិបាលសូមពិចារណាលើកលែងខ្លះទៅបន្ធូរបន្ថយទោសឲ្យគ្នាជាប់តិចតួចអីចេញមកវិញអីចឹងមិនដែរណាអញ្ចឹងគាត់អីដែរខ្ញុំបើយើងបាតកម្មខ្ញុំគាត់អីដែរណាអត់ខុសច្បាប់ទេយើងធ្វើរៀបរយទេយើងដាក់គោលដៅច្បាស់លាស់ចឹងអត់អីទេប៉ុន្តែប៉ិនដេកគិតមើលសិនតើគេដោះលែងអត់នោះតើគេដោះលែងដែរទេអាចចំណុចទី2នេះគេដោះលែងអត់នោះបើអញចង់បាតកម្មដើម្បីសុំគេដោះលែងសកម្មជនបរិស្ថានហើយសកម្មជនខ្លះតឡាកាបានសម្រេចតាមក្រមរួចហើយហើយមិនមែនគេចោតប្រកាន់អត់ភ័ស្តុតាងណាគឺបានចោតព្រះមហាក្សត្រមែនអាត្មាអត់និយាយញោមស្រួនស្រួនទេម្ចាស់សំណួរញោមស្រួនស្រួនគាត់មិនបានទៅចោតប្រមាថព្រះមហាក្សត្រទេយើងតាមមិនទាន់មួយរយៈក្រោយនោះគាត់បាននិយាយរឿង CLV នោះប៉ុន្តែការវិភាគរបស់គាត់វាអត់ស្អាតអើពើដល់រដ្ឋាភិបាលគាត់និយាយពីផលវិបត្តិគម្រោងនឹងកើតហើយយួនចូលមកជីករ៉ែគាត់ក្នុងគាត់អីគាត់និយាយបាក់ពើពមេតាមការសម័យរបស់គាត់ការនិយាយរបស់គាត់នោះទោះបីថាប្រើសតិអារម្មណ៍ថាស្រឡាញ់ជាតិការពារទឹកដីយ៉ាងក៏ដោយប៉ុន្តែការវិភាគនោះវាធ្វើឲ្យភាគីម្ខាងគឺរដ្ឋនឹងខ្លាចជនក្បត់ជាតិដោយសារសតិគាត់នេះចុះបើអ្វីដែលគាត់និយាយនោះវាចំមែនវាស្មើរដ្ឋាភិបាលនឹងបើឲ្យគេធ្វើយ៉ាងលក់ជាតិបណ្ដោយដូច្នេះការវិភាគរបស់យើងវិភាគឲ្យយើងដេកលក់បាត់ទៅប៉ុន្តែពលរដ្ឋយល់ថាម្ខាងទៀតមន្ត្រីទាំងអស់នោះជាអ្នកក្បត់ជាតិតែគេព្រមទេឧទោសតញ្ញុំចាស់តោះតញ្ញុំភាសាឧទោសខ្លួនឯងបានឆាប់យល់អញជាមន្ត្រីធ្វើការរឿងនឹងប្រៅឧត្តមគតិស្រឡាញ់ជាតិកិត្តគូទឹកដីរាប់សិបឆ្នាំតែបើកិច្ចការហ្នឹងមិនបានឲ្យពលរដ្ឋត្រេកអរថាមានម្នាក់ហ្នឹងចេញមកនិយាយឯងក្បត់ជាតិតែមួយថ្ងៃនិយាយឲ្យវាដេកបាត់និយាយតាមដល់ឃើញរបស់វានោះតាមគំនិតតាមទស្សនៈតាមអីវាមើលឃើញអើមើលឃើញអីមានប្រើព្រាវព្រាវមើលឃើញហ៎វិភាគរួចហើយគេនេះក្បត់ជាតិអញប្រោមអត់បើចាញោមណាប្រោមដែរបើមើលទៅនិយាយចង់ក្តៅតិចអីអញ្ចឹងគេក៏ខាត់ខ្លួនគាត់ទៅឥឡូវដោយសរុបមកថាឋានណាខុសអីខុសទៅយើងបាច់សូនយើងគ្រាន់ថាស្នើសុំចិត្តលួងលោមរដ្ឋាភិបាលនឹងជួយវិធូរវិធូរគ្នាថាទៅគ្នាមិនអីទេបបត្តកម្មអញ្ចឹងអត់ខុសទេញោមបបត្តកម្មបែបនោះអត់ខុសទេស្វែងបើពុះប្រហែតរបស់យើងវាអត់សូវតំណងមែនយើងដូចទៅរំដោះអ្នកដែលខុសច្បាប់អញ្ចឹងប៉ុន្តែឲ្យសួរថាខុសទេអត់ទេអត់ខុសទេញោមស្ដាប់មើលចុះអាមាននិយាយកាន់ជើងអានិយាយបញ្យលញោមទៅបែបនោះអត់ខុសទេប៉ុន្តែបញ្ហានៅក្នុងពេលឥឡូវនេះបាតកោទាំងអស់ពួកគាត់មិនអាចកំណត់ពពហេតកំណត់ទិសដៅរបស់គាត់គាត់មិនអាចគ្រប់គ្រងវាបានវាមានអ្នកណោមមុខទាំងឡាយហ្នឹងសាប់ប្រយោគបាតកម្មហ្នឹងទៅប្រារព្ធសាបជាប់រៀនគំរូតាមបង់ក្លាដេសហើយបានពោលពាក្យចំចំផ្សាយតាមបណ្ដាញសង្គម Facebook តាម Telegram ពយុយុវជនក្នុងស្រុកខ្មែរផងឲ្យផ្ដួលនាយករដ្ឋមន្ត្រីឲ្យផ្ដួលរដ្ឋាភិបាលដែលរដ្ឋាភិបាលហ្នឹងបានស្របច្បាប់ទៅហើយខ្ញុំយល់ពាក្យថារដ្ឋាភិបាលស្របច្បាប់ដែររដ្ឋាភិបាលស្របច្បាប់មិនមែនស្របអារម្មណ៍ពលរដ្ឋទេរដ្ឋាភិបាលស្របច្បាប់មិនមែនរដ្ឋាភិបាលស្របអារម្មណ៍ពលរដ្ឋទេឧទាហរណ៍ថាខ្ញុំជាពលរដ្ឋម្នាក់ដែលមានសម្លេងបោះឆ្នោតប្រឆាំងដូច្នេះទោះបីថារដ្ឋាភិបាលនឹងជាប់ឆ្នោតក៏ខ្ញុំនៅតែមិនពេញចិត្តដែរព្រោះខ្ញុំសម្លេងប្រឆាំងមែនអត់គណៈបករបស់ខ្ញុំបានឈ្នះឆ្នោតផងមែនអត់ដូច្នេះពាក្យថារដ្ឋាភិបាលស្របច្បាប់នឹងមិនមែនរដ្ឋាភិបាលស្របអារម្មណ៍ខ្ញុំទេតែគឺរដ្ឋាភិបាលដែលមានសិលេងឆ្នោតច្រើនហើយដែលព្រះមហាក្សត្រនឹងបានទទួលស្គាល់ជាលញ្ញ័យពាក្យច្បាប់ណាហើយរដ្ឋធម្មនុញ្ញនឹងបានអនុញ្ញាតព្រោះធម្មតាប្រកាសរដ្ឋាភិបាលមួយគឺត្រូវប្រកាសរដ្ឋាភិបាលតាមរដ្ឋធម្មនុញ្ញគឺមន្ត្រីនៅក្នុងគណៈបកទាំងអស់នឹងគេរៀបចំក្បាលម៉ាស៊ីនដឹកនាំឲ្យគេទៅសុំការអនុញ្ញាតសុំការយល់ព្រមពីព្រះមហាក្សត្រឡាយរបស់លេខាឲ្យបង្កើតនៅរដ្ឋាភិបាលហើយដឹកនាំមកទាន់ហើយ
នេះជារដ្ឋាភិបាលស្របច្បាប់ទោះបីមិនស្របចិត្តញោមស្នាក៏ដោយទោះបីញោមស្នាយល់ថាបោះឆ្នោតនោះអញមិនសូវពេញចិត្តក៏ដោយបោះឆ្នោតនោះអញសង្ស័យថាគេលួចលក្ខឆ្នោតក៏ដោយបោះឆ្នោតនោះរាប់លក្ខឆ្នោតនៅណាអញបានរាប់ផងឧទាហរណ៍ខ្ញុំគិតអីគិតប៉ុន្តែឥឡូវនេះរដ្ឋធម្មនុញ្ញទទួលស្គាល់ប្រមាណសាទទួលស្គាល់បើញោមចង់សើរឿងឡៃនោះខ្ញុំទៅសើរឿងឆ្នាំមុនទៅអាត្មាគ្រាន់តែនិយាយណាអាត្មាមានអ្នកសារើបើយំថាអេស្របច្បាប់មិនព្រះអង្គនិគុណអត់ស្របទេអាចចង់ទៅសារើទៅឬថាគួរសារើតាំងពីមុនហ្នឹងហើយស្កាត់ទៅហើយមិនទាន់ឲ្យកើតបើឥឡូវនេះកើតរួចហើយតំណាងឲ្យពលរដ្ឋមកប្រទេសហើយតាមច្បាប់សលេឆ្នោតរបស់ពលរដ្ឋពេញចិត្តក៏ដោយមិនពេញចិត្តក៏ដោយបើរដ្ឋាភិបាលនឹងដឹកនាំហើយគឺជារដ្ឋាភិបាលរបស់ពលរដ្ឋហ្នឹងហើយបើរដ្ឋាភិបាលនឹងសម្រេចធ្វើអីបើសភារបស់រដ្ឋាភិបាលនឹងសម្រេចធ្វើអីការសម្រេចនោះឈ្មោះថាជំនួសឲ្យសុខឆន្ទៈរបស់ពលរដ្ឋហើយយើងដេកទៅតាមផ្ទះរយៈការពុកដេកយសបក្នុងសភានោះគេបានអនុម័តគម្រោងមួយដោយថាចៃថាវិការរដ្ឋហើយយើងយកថាវិការហ្នឹងទៅធ្វើអីទៅធ្វើអីរដ្ឋាភិបាលស្នើទៅសភាគេដាក់ត្រាពោកថាយ៉ាងចុះស្រួលស្ដាប់អឺយកទៅប្រើទៅឈ្មោះថាគេនោះសម្រេចឲ្យយើងហើយឈ្មោះថាយើងតាមផ្ទះហ្នឹងបានងើបទៅសម្រេចហើយពូតំណាងរាជរបស់ញោមសភាទាំងពីរហ្នឹងជាតំណាងឲ្យពលរដ្ឋនេះគេមិនដែលដឹកនាំប្រទេសមួយដើរសួរពលរដ្ឋតាមផ្ទះអញ្ចឹងនេះនេះមក1 2 3តាមផ្ទះមិនដែលធ្វើថ្នល់តែហ្នឹងព្រមអត់ចៃលុយប៉ុណ្ណឹងព្រមអត់គេដើរដើរសួរអញ្ចឹងអត់ដើរសួរគ្រប់ប្រទេសអញ្ចឹងទៅខ្លះកំពុងគួយផាត់ស្រាអញ្ចឹងមិនសួរអញផងធ្វើថ្នល់ហ្នឹងអញចាស់ឆ្នោតមកតឡាគេអត់អញ្ចឹងទេតំណាងរបស់យើងនោះអ្នកសម្រាប់ឲ្យតំណាងកាលណាសភាព្រឹទ្ធសភារដ្ឋសភានិងព្រឹទ្ធសភាយល់ព្រមហើយនោះស្មើនឹងពលរដ្ឋពូមីងប្រុសស្រីដែលកំពុងលេងបៀលេងជើងលេងស៊ីគូរកចៃគ្នានឹងយល់ព្រមហើយកម្រងនឹងក៏ចង់ដែរមិនមែនយកបានចូលរួមទេណានិយាយតាមផ្លូវច្បាប់ហ្នឹងនិយាយថាខ្ញុំមិនដឹងផងអញមិនដឹងទេកម្រងអីគេឯងចូលរួមហើយបែរបោះឆ្នោតញោមណាខ្លះបោះឆ្នោតឲ្យសមនឹងស៊ីអាស៊ីពាក់វ៉ែនតានោះក៏ចូលរួមដែរឥឡូវមិញក៏មកប្រឆាំងចឹងឯងរត់គ្នាអ្នកចូលរួមរឿងហ្នឹងអារបល់ចូលបែរចូលរួមស្មានកម្រងទៅកើតហ៎នៅបសាររើយកមកនិយាយណាទៅសួរតាស៊ីទៅសួរហ្វូនីងពេជ្រទៅសួរគណៈបកសម័យនោះ55កៅអីដែរមានគេចូលរួមចឹងមានគេចូលរួមគម្រោងនោះវិញខ្វាត់ក្រៃឯងថាបាត់ដីបាត់ទឹកគម្រោងលក់ដីពុះដីផ្ទះដីឯឯងខ្វាត់កាលនោះអញសិលឹកឆ្នោតបោះឲ្យឯងដែរនោះអញចូលប្រូនដែរតាពលរដ្ឋខ្មែរគ្មានណាមួយមិនគ្មានណាមួយមិនបានចូលរួមបកកាលគម្រោងនោះទេទីច្រឡំចឹងចូលរួមដែរគាត់អត់ដឹងអីហើយថាបានឥឡូវមិនដឹងដល់សារមើល Facebookដោយសារភេកគេកាត់ឲ្យបងប្អូនដោយសារខាងកើតនោះប្រើសកម្មជនមកជួយផុសបងប្អូនយើងខាងនោះណាដើរតួធ្វើលោកផងដើរតួធ្វើគ្រូបង្រៀនមន្ត្រីក្នុងស្រុកខ្មែរផងដើរតួធ្វើនៅក្រៅប្រទេសស្រឡាញ់ជាតិផងដើរតួលីទងជាតិខ្មែរផងដើរតួយកទងជាតិមកបិទមុខចឹងផងស្រឡាញ់ជាតិទៅយកទងជាតិបិទមុខយកលោកស្តេចនោះអាស្រឡាញ់ជ្រុលជ្រុលចឹងមិនទៅពិបាកឆ្នាំទេបងប្អូនក្បត់ជាតិអីអីហ្នឹងណាអានងវិរុកហើយខ្មែរយើងវាដោះស្នែងឲ្យតាណាចេះពោលថាអូខ្មែរអូឃើញទេគេនៅស្រុកក្រៅស្រុកគេបរំជាងឯងនៅក្នុងស្រុកទៀតនៅតែស្រុកក្រៅបរំរឿងស្រុកជាងអញផងអីក៏ដល់ឋានៈនោះបែនិយាយលេងទីចុះនេះវាកណវៈញ័យអតសញ្ញាណណាពេញទឹកពេញដីអារបៀបបជ្រាបមកអញ្ចឹងតាំងពីសម័យបារាំងមកញោមស្នាបាននិយាយវត្តសាសទៅគាត់ថាជាប្រកបរឿងទៀតឡើយគេបញ្ចូលមនុស្សបបែបហ្នឹងតាំងពីសម័យមុនបារាំងម្ល៉េះសម័យសម្ដេចសីហនុឡើងកាន់កាប់សង្គមរាស្ត្រនិយមគេប្រើអ្នកអញ្ចឹងមកពួតព្រះអង្គ
បែងជើងព្រះអង្គមកក្រោយមកក្រោយមកក្រោយដួលក្រាំងដោយហើយទៅវងកញ្ចក់ចុចចុចសំបីចលនានៅក្នុងសម័យសាធារណរដ្ឋដុតទូតជួនដុតទូតអីឆេះពេញទឹកពេញដីដើម្បីផ្ដួលប្របាទនរោត្តមសីហនុក៏មានខាងនងចូលដែរចូលដែរជួយបង្កើតរបបសាធារណរដ្ឋដើម្បីផ្ដួលបាទនរោត្តមសីហនុផ្ដួលបន្ទាប់មកបង្កើតសាធារណរដ្ឋចាំផ្ដួលវាមួយទៀតសួរហេតុអីបានបង្កើតយ៉ាងទៅអាបង្កើតយ៉ាងទៅដើម្បីឲ្យសម្ដេចសីហនុនិងលន់ណុលជួបគ្នាបន្ទាប់មកចាំបែងជើងសាធារណរដ្ឋម្ដងទៀតហើយបញ្ជូនផ្នែកក្រហមចូលមកដល់ពេលផ្នែកក្រហមចូលមកវាស្ដាប់អញបែងជើងវាដួលមួយទៀតមិនដែរមកដល់ពេលឡូវចឹងទៀតខ្ញុំថាពីថាអត់ចុះនោះអារឹងរឹងក្បាលដឹងអាចេយោចេយោនុងមិនចេះច្រឡំគេទេវាមិនកង្វល់ថាអូយស្រុកយើងកើតអីចឹងទេដូចម្នាក់ឈ្មោះហៃវ៉ាន់ណានៅប្រទេសជប៉ុនដែលរដ្ឋាភិបាលយកសិលេងមកផុសណាគាត់បញ្ជូនឲ្យយុវជននៅខ្មែរថាបងប្អូនយើងចេះតែបកបាតកម្មចឹងទៅយើងបំផាយរឿងនោះពីរឿងមួយទៅរឿងមួយកុំឲ្យចောက်ឲ្យវាឆេះរហូតទៅដើម្បីកុំឲ្យទេសចរមកលេងស្រុកខ្មែរមើលវិញយាយដាក់ឲ្យទាន់ណាដើម្បីកុំឲ្យមានទេសចរគេមកហ៊ានលេងស្រុកខ្មែរហើយដើម្បីឲ្យពួកក្រុមហ៊ុនវិនិយោគកុំឲ្យហ៊ានមកវិនិយោគទៀតបន្ទាប់មកដល់ពេលអញ្ចឹងយូរទៅរដ្ឋាភិបាលនឹងដួលហើយចំណែកពួកយើងអីទេយើងពលរដ្ឋយើងដាំបន្លែដាំតកួនស៊ីទៅមិនងាប់ទេមើលវិញយាយនៅត្រង់ពាក្យទាំងអស់ហ្នឹងខ្ញុំចាណាតាន់អត់តាមតាន់អត់អូអញ្ចឹងឯងពួកអ្នកមានអត់មានការកាងារជាតិហ្នឹងដល់ពេលប្រទេសអត់មានទេសចរប្រទេសអត់មានណាមរោគសេចបិទទ្វារអញ្ចឹងទៅជាគេនឹងងាប់វិញហើយពលរដ្ឋយើងតាមផ្ទះណាស់អត់ងាប់ដាក់តាន់អត់អត់ទេដាច់បាយងាប់តាមអាទិត្យកំពុងតែក្ររោគសេចឡើងយ៉ាងផងសាក់តែក្រុមហ៊ុនដូចចិនជាដើមដកអស់មើលសាក់ស្រុកយើងឆេះមើលគេដកក្រុមហ៊ុនទៅវិញខាច់ឆាត់លុយណាដកតែរោងចក្រ3 4ទៅខាងព្រៃវែងថ្មហ្នឹងរកតបាយទីបានបងបងថ្មសាក់កម្មកោរោងចក្រព្រោះតាំងរោងចក្រដែរទៀនតស្រុកឆេះឆួលចិនសោយសពុតរត់អីមិនកើតទេខូចក្រុមហ៊ុនអញទៅសិនណាចាំមើលវិញទៅតែកន្លះខែព្រះហើយឯងនោះលួចមន់លួចទៀននេះវិញភូមិ140បានទេដាំតកួនណាទីឈ្នះនងជាកំណត់របស់ហៃវ៉ាន់ណាជាកំណត់របស់ហៃរ៉ូរបស់ញោមនៅជប៉ុនអត់ជេយោជេយោជាមនុស្សចម្រិតរបស់តាសំអង្ស៊ីតាកូនខ្នោមេខ្នោកូនខ្នោកាត់ទៅអើខ្នោអើខ្នោកាត់ទៅយាយខ្នោដូចគ្រប់ទឹកនងដាំដៃក្នុងខាងចាក់រុកអញ្ចឹងបានគាត់នៅក្រៅណាព្រោះសារគាត់នៅក្រៅដែរកុំច្រឡំអ្នករុកហ្នឹងណាម៉ែវាមិនចង់ចូលរឿងបុគ្គលទេប៉ះខ្ញុំរៀងគិតមើលគិតដូចលេងនយោបាយគេធ្វើអញ្ចឹងគេពាត់ឯងចិត្តបែងជើងឯងទៅមកទៅមកឯងឲ្យតែចេះនិយាយខ្មែរដល់ខ្មែរខ្មែរខ្មែរស្រឡាញ់ខ្មែរលោកឯងបោះឲ្យស៊ីបាយប៉ះបាយគុំស្រឡាញ់ជាតិអញស្រឡាញ់ជាតិប្រហែលឯងនេះឯងយកចោលអញបានស្រឡាញ់អីទេជាតិនោះស្រឡាញ់តែឯងនោះឯងផ្លន់បាត់ហើយផ្លន់ជាតិបាត់ហើយណាឡានជាតិថាប្លន់ជាតិទៅតែម្នាក់ឯងបាត់ហើយធ្វើម៉េចឯងយកទៅបាត់ហើយឯងឈ្នះហើយឡានជាតិតែឯងទៅឯងកោទៅអញក៏ឡានជាតិទៅចាំបដិងប់ញ៉ងខ្ញុំអាឥឡូវយើងត្រូវកំណត់មូលហេតុនៃការបាតកម្មរបស់ខ្លួនអាបើបាតកម្មដើម្បីដោះលែងដើម្បីដក CLV ក៏មិនកើតបើបាតកម្មដើម្បីដោះលែងយុវជនដូចមិនអាចទេបើរដ្ឋគេត្រូវការអនុគ្រោះគេអនុគ្រោះឯងហើយមិនបាច់ឲ្យយោបល់ទេព្រះមហាក្សត្រព្រះអង្គលើកលែងគឺលើកលែងហើយគេមិនទៅចង់ធ្វើបាបយុវជនព្រោះប៉ុណ្ណឹងឯងគ្រាន់តែពមៀនទេតែតិចទីលែងវិញហើយយូរទេផ្លេចផ្លេចលែងវិញហ្នឹងបើណាដល់ពេលអ្នកនាំមុខនោះវារំកិលវារំកិលណាឥឡូវទៅជាផ្ដួលរដ្ឋាភិបាលហ្នឹងនាំកំពុងអជុលហើយចង់បញ្ជូនពលរដ្ឋខ្មែរយុវជននៅក្នុង Telegram ក្នុងស្រុកខ្មែរក្មេងៗគ្នាវាចាំតែអារម្មណ៍ឈឺចាប់ដោយតែអាត្មាពីក្មេងអញ្ចឹងហើយវាមិនយល់កាអីវាមិនដឹងកលគេយ៉ាងម៉េចវាប្រងបាតកម្មនៅខ្មែរឯពួកនោះនៅពីក្រោយទៅខាងនេះក៏ជួយយើងដែរខាងនោះក៏ជួយយើងដែរតែទាញចូលហើយអ្នកស៊ីចូលលើ Facebook ចេះចូលរួមដែរអញ្ចឹងទៅណាដល់ពេលហើយដល់ពេលទៅណា
ដល់ពេលបោលក្បាលត្រង់ងាប់មែនដល់ពេលហើយនោះទីមួយរដ្ឋាភិបាលស្របច្បាប់គេមានអំណាចពេញដៃហើយមិនខ្លាចបង្ក្រាបទេហើយបានខ្លាចបង្ក្រាបអញ្ចឹងបើប្រើមរោងចេតនាអើគ្រាន់តែដេញគ្រាន់តែអីអញ្ចឹងទៅបន្តែលោតែឆេះឈួលខឹងវាយយកហើយហើយស្របច្បាប់ទៀតណាថាស្មានឹងកាន់ជើងឲ្យសម្លាប់មនុស្សចោះបាញ់ពងពងឲ្យស្របច្បាប់ទៀតព្រោះជាជនបះបោតោះនេះនឹងឲ្យខ្ញុំស្នើថែមទៀតលើថាគេប្រមូលលុយបងអើអានោះបន្តបសោបណាអាត្មាលោកខ្ជិលអញ្ចឹងបើចេះតែថាអញ្ចឹងទៅបើចោតគេទៅបើខុសអាបាត់ឯងទៀតគេមិនប្រមូលលុយផងលោកបងឯងចេះថាអញ្ចឹងយ៉ាងណាឡើយអាត្មាថាទេបើក្នុងខួរគិតរួចហើយថាដៃមិនប្រមូលលុយដៃមិនអត់ទេបើមិននិយាយព្រោះបើយើងក៏អត់មានផោះតាំងវាទៅជាលោកសងចោតគេណាអញ្ចឹងទៅអាត្មាមិនទេឥឡូវខ្ញុំថាខ្លួនឯងទៅប្រមូលលុយដែរមិនអត់ទេខ្លះទៅយកលេសត្រង់ហ្នឹងដើម្បីបានសេចក្ដីទៅនៅស្រុកក្រៅយ៉ាងទៅជួងគ្នាយកអីទៅញោមហ่ะឥឡូវឧទាហរណ៍តិចទៀតដល់ដំណកលទៀតដល់ពាក្យស្ដាប់ទៀតឧទាហរណ៍ថាអញ្ចឹងបើបាតកម្មហ្នឹងគ្រាន់តែប្រយុះมันបានផ្ដួលរដ្ឋបាលអីទេគ្រាន់តែវល់ក្នុងស្រុកក្រៅហ្នឹងតើវាខាត់អីវាខាត់អីវាខាត់តែមុខមរដ្ឋាភិបាលហ្នឹងទេមួយមុខមរដ្ឋាភិបាលហ្នឹងវាអក្រក់ដល់ពេលមុខមរដ្ឋាភិបាលហ្នឹងវាអក្រក់ទៅវាមិនមែនចាប់រដ្ឋាភិបាលហ្នឹងទេវាចាប់យើងនេះរដ្ឋាភិបាលរស់ទៀតកើតហើយបើរដ្ឋាភិបាលដេញចុះទៅណាក៏មិនចុះដែរចុះក៏មិនចុះរស់ទៀតក៏កើតតាន់ទៅនឹងនេះតាន់ពីទៅនឹងនេះនិយាយត្រង់អស់ត្រង់ហ្នឹងទេថាញោមទៅបាក់មុខរដ្ឋាភិបាលយ៉ាងហោចណាស់អ្នកដឹកនាំជាតិនោះអញជួយចិត្តហ่าកើតរោគក្រំគ្រៀតដេកការជំងឺស្លាប់បន្តទៅគ្នាឬថាវិច្ចវិច្ចរត់ចោលប្រទេសដោយសារពលរដ្ឋាភិបាលដោយសារពួកបាតកោវិជ័យអញពេលវាប្រខូចមុខអញពេលអញចុះញោមដែលឃើញញោមដែលមើលរឿងចិត្តញោមដែលឃើញនរណាមួយអត់លុំលេដោយសារយើងជេរអាក្បត់ជាតិអាលោកដីអាលោកទឹកអូថយ៉ាងចុះអានេះអានោះអាអីអាអីអាអីញោមដែលឃើញនរណាមួយរលីសូនដោយសារយើងជេរគេយ៉ាងទេតាំងពីបុរាណកាលរហូតដល់ឥឡូវនឹងតទៅដែលឃើញនរណាមួយរលុំលេដោយសារគេយើងជេរម្ដាយគេទេរត់ក៏អត់រលុំលេដែរញោមអាថ្មអត់និយាយខុសត្រូវទេអត់និយាយខុសត្រូវណាអត់បានថារត់ខុសឬត្រូវទេតែចង់និយាយថាទោះបីញោមបាតកម្មមកលៀនជីវិតទៀតក៏មិនមែនជាវិធីមួយដែលធ្វើឲ្យមានការដូរការដឹកនាំនឹងដែរនៅតែចង់ដឹកដែរឬឯងបាតកម្មតងទៅអញនៅតែដឹកហើយជំរឿនគិតតទៀតអើបើអញប្រខូចមុខរដ្ឋាភិបាលហើយរដ្ឋាភិបាលនៅតែដឹកដែរដូច្នេះផលអាក្រក់គឺថារស់ទៀតកើតដល់ពេលរស់ទៀតកើតប្រទេសហ្នឹងដូចនឹងហើមរិតដេកដកដេកដកដេកដកទៅអ្នកមានរស់ធម្មតាទៅឯអ្នកក្រវិញអូយវេទនារហូតមិនមានបានតាទេនេះថាអីនេះថាឯងដែរបើជួយស្ដារអញស្ដារអញដឹកនាំបានបាត់ហ្នឹងតែឯងនឹងជួយដែរជួយជន់ដែរតែរស់ស៊ីមួយកូរ៉េមួយជប៉ុនណាបើគេលើតែឯងចង់រហូតទៅសេគប់អឺរ៉ុបវាប្រខូចមកអឺរ៉ុបពីមុនគេជួយពុនគេជួយបន្ធូរបន្ថយអីអាកតែក្រៅស្រុកចាក់មករំលោភសិទ្ធិស្អីអានោះដកពុនអស់អានោះដកការលើកលែងអីអស់ឥឡូវឯនេះក៏ក្តៅលែងវលែងកោអាដកអីដកទៅអញមិនខ្ចីដង្ហើមឯងជួយមកវឹកនោះសាំងដាច់ខ្យល់ទេតកាច់ណាណាដៃណាណាដៃរុករុកក្រៅណាដៃវាដូច្នេះសមិទ្ធផលថាសមិទ្ធផលទៅផលនៃការបាតកម្មបានអីគឺបានជួយដឹកនាំទៅមុខជួយបែងជើងហ្វូណនជួយបបាក់មុខរដ្ឋបាលថ្មីឲ្យងើបមុខរួចញោមដឹងណានេះអាត្មានិយាយជាគំនិតខ្លួនឯងណាឥឡូវបើកវងកញ្ចក់គំនិតខ្លួនឯងសតមិនឲ្យញោមជឿទេថ្មីបើនាយករដ្ឋមន្ត្រីចាស់ក៏ដឹកនាំពីដៃទៅទេរហូតដល់កសាងបានប្រពន្ធហ្នឹងមានអដំកតិដោយភ្នក់មានអដំកតិចម្ពោះជាតិក៏ដោយការមើលឃើញរបស់អាត្មាណាគាត់មានអដំកតិចម្ពោះជាតិក៏ដោយហើយកំកសាងតាំងពីស៊ីតឡុងស៊ីអីគ្មានអីស៊ីរហូតដល់មានប្រពន្ធហ្នឹងក៏ដោយប៉ុន្តែនៅក្នុងសតិអារម្មណ៍អ្នកស្រុកណាមានតែការឈឺចាប់ជាមួយនឹងគាត់ភាកច្រើន
ដូច្នេះអ្វីដែលរដ្ឋាភិបាលសពថ្ងៃនឹងពិបាកសាងផុតគឺធ្វើយ៉ាងណាឲ្យអ្នកស្រុកនឹងសះជាជាមួយខ្លួនពិបាកជាងគេក៏នឹងមិនពិបាកមិនបាក់ជីកព្រៃទេមិនបាក់សាងស្ពានកន្លែងកោះពេជ្រទេមិនពិបាក់ CLV ទេមិនបាក់ទប់យួនទេមិនបាក់ធ្វើមុខធ្វើមាត់លើឆាកអន្តរជាតិទេគឺពិបាកពួករួមអារម្មណ៍អ្នកស្រុកធ្វើមិនឲ្យពួកវានឹងជាជាឡើងវិញពួកការដឹកនាំខ្លួនឯងវាអត់គ្រប់គ្រាន់វាអត់គ្រប់ជ្រុងប៉ុន្តែបើពលរដ្ឋមិនសុវត្ថិចិត្តខ្លួនដឹកនាំរដ្ឋអត់ទៅមុខទៀតហើយគេចិត្តតែបែករហូតប៉ុន្តែអាញោមនៅព្រៀងគិតបើសិនបើគម្រោងនៃការជីកព្រៃនឹងបានសម្រេចហើយមិនមែនថាចោលទេថាបើក្រោយក្រោយមកយើងដឹកតនិចដឹកអីទៅការរកស៊ីសពធូណាជាពិសេសអ្នកស្រុកអ្នកស្រែស្រូវក៏ឡើងថ្លៃពោតក៏ឡើងថ្លៃផលិតផលក៏ធ្វើបានគ្រប់រដូវដោយសារទឹកដោយសារប្រព័ន្ធធារាសាស្ត្រទំនិញថោកឲ្យតែគាត់រៀងធូរធារបន្តិចខ្មែរយើងឆេះឈួលប្របណ្ណាក៏ឲ្យតែរស់ស្រួលបន្តិចតិចលឹមដូច្នេះបើបរដ្ឋធ្វើអានឹងបានសម្រេចហើយព្យាបាលសេដ្ឋកិច្ចរបស់អ្នកស្រុកបានអ្នកដែលធ្លាប់ស្អប់គាត់លែងទៅស្អប់ហើយខ្លាយទៅជាឆ្លាញ់រត់ធ្វើទាំងអស់ហើយតែឆ្លាញ់រត់ធ្វើទាំងអស់វាមានន័យថាម៉េចខ្មែរដែលមិនទាប់ខ្មែរដែលមិនធ្លាប់ត្រូវគ្នានឹងធ្លុងទៅមួយវាខ្លាយជាត្រូវគ្នានឹងធ្លុងទៅមួយទៅសាសនាដែរហ្នឹងស្នាដៃអាថ្មីថ្មីហ្នឹងដូច្នេះសង្ឃឹមថាធ្វើនឹងឲ្យសះចាកជាបាលតបៅអ្នកស្រុកបើហ៊ានតតស៊ូធ្វើមិនឲ្យសេដ្ឋកិច្ចដើរធូរបន្តិចអ្នកស្រុកសាសជាហើយអ្នកស្រុកគ្រប់ខឹងប៉ណ្ណាដែរជាពិសេសអាជាដាច់ក្បាលដាច់កន្ទុយនោះជាមិនគេបងចិត្តសាសញោមអាខឹងគេណាស់បំផុតក៏ប្រញាប់ឆាត់សាសជាដែរញោមមើលមនុស្សដែរបើវាតបៅតិចវាមិនសូវប្រញាប់ដាក់ថ្នាំទេណាតែតើវាតបៅខ្លាំងបើប្រកាច់ប្រកិនជាងគេជាងឯងរកថ្នាំវាត្រូវការសាសជាមុនគេបើរត់ធ្វើឲ្យវាស្រួលបន្តិចវាលែងតបាយហើយគ្មានហេរ៉ូវីរភាពសំរងស៊ីទេទៅចុះតាឯងចឹកងាប់ទៅហើយអញទៅចាំឈ្មោះឯងទៅឃើញតែជេររត់ហូតមានជួយជេរវិញអានឹងអញកាន់ជើងវាឃើញតែជេររត់រហូតមកដល់ពេលឥឡូវគេធ្វើបានប៉ុណ្ណេះឯងនៅតែជេរតែមានតែជួយជន់ទៅស៊ីវិញបានកាយសោះបងយោនេះកូនខ្នោនេះមានតែចង់អ្នកជេររត់ថាបានមានតែចង់ប្រសិនបើធ្វើអានឹងបានដូច្នេះវាបង្រួមស្មារតីអ្នកស្រុកអ្នកប្រឆាំងរដ្ឋាភិបាលក៏មិនសប្បាយចិត្តអាសាសនៅនោះក៏អត់សប្បាយដែរពូវត្តសាសរាប់រយឆ្នាំទៅហើយមិនដែរខ្មែរណាសាសជាគ្នាទេមិនដែរខ្មែរណាបានសាសជាគ្នាទេសម័យមុនបារាំងរត់តែខ្ទេចសម័យបារាំងក៏មិនសាសជាសម័យក្រោយបារាំងប្របាទរដ្ឋអមសេនុខំយកស្នាដៃរុកដោះជាតិបានប្រជាប្រិយប្រព័ន្ធនោះហើយនៅតែព្យាបាលអ្នកស្រុកមិនជាទៀតខ្ញុំគិតមើលខ្ញុំគិតប្រវត្តិសាស្ត្រខ្ញុំចាំអស់គ្នាយើងរស់នៅក្រោមបារាំងឈឺចាក់សង្គមណា100ឆ្នាំ1863ដល់1953 100ឆ្នាំ100រាប់មើល90ឆ្នាំ100ច្រឡំខ្ញុំគិតមើលឈឺចាក់ប៉ុណ្ណោះណាបំណាច់ព្រះបាទនរោត្តមសីហនុព្រះអង្គខំយកមុខយកមាត់ជាមេដានៃការរំដោះឯករាជ្យជាតិគុណបំណាច់ប្រព័ន្ធនោះសោះមិនស្រោចចិត្តបេះដូងរបស់អ្នកស្រុកឲ្យសះជាទាំងអស់ឲ្យឆ្លាញ់ព្រះអង្គប៉ុណ្ណោះហើយនៅតែមិនសះជានឹងព្រះអង្គទៀតនៅតែអ្នកមានក្តៅនឹងព្រះបាទនរោត្តមសីហនុទៀតជាបាទជាទេទីបំផុតព្រះអង្គដួលក្រាំងតណ្ណោះឡើងម្ដងទ្រង់សេរីមតៈឡើងម្ដងចេញហេងអិនតាំសេរីមតៈចេញហេងស្អីស្អីឡើងវិញគោលបំណងថាដេញឯនោះទៅវិញទេដេញគាត់មានបាញ់ដេញទៅបានណាទូវត្តឈ្នះអ្នកស្រុករត់ចូលព្រៃបរទេសខ្ចីដៃប្រើឈ្មោះព្រះអង្គចូលព្រៃមកដួលវិញដួលទៀតអាណានៅក្នុងស្រាច់នៅក្នុងស្រុកស្រាប់ហ្នឹងវានៅក្នុងសាធារណរដ្ឋស្រាប់ហ្នឹងណា
វាជាយើងធ្វើអំពើពុករលួយឲ្យអ្នកស្រុកស្អប់សាធារណរដ្ឋឲ្យអាមេរិកដោះដៃពីសាធារណរដ្ឋទូនីតិរបស់វាគឺយ៉ាងបំផៃចលែងអានៅក្រៅពីព្រៃមកជួយហៅអ្នកស្រុកទៅព្រៃគ្រប់ទិសដល់ពេលយើងសាធារណរដ្ឋដួលក្រាំងនៅសល់មេដឹកនាំខ្លះក៏ស្មោះនៅក្រុងស្រាប់ទៅព្រមទៅណាមានកទុំរុយជិះគុំជិះខ្លះក៏ឡើងកទុំរុយទៅខ្លះក៏រត់ថៃទៅខ្លះក៏ទៅណាទៅណីទៅសូនឆឹងខ្មែរក្រហមចូលមកស្មានគេប្រកបបានខ្មែរក្រហមនៅតែជាទីខ្មែរដែរខ្ញុំមើលនួនជាគាត់ថាឃើញតែខ្ញុំយ៉ាងហ្នឹងដើរទៅគាត់និយាយក្នុងពេលកាត់ក្តីណានួនជាគាត់ថាបាច់ដើរទៅថ្ងៃមួយឃើញក្មេងខ្វៀលក្បីវាស្រែកជ្រៀងឲ្យស្រុកយើងអើយមិនហ្នឹងគាត់នឹកឃើញទៅនោះដល់ស្រុកទេខ្លួនឯងគាត់ថាយប់ឡើងដេកសូត្រធម៌ទេថ្វាយគុំព្រះមេដឹកនាំខ្មែរក្រហមហ្នឹងយប់ឡើងដេកថ្វាយគុំព្រះសូត្រធម៌ពុទ្ធធម៌ផងហើយសួរហេតុអីបានទៅជាកៅទីអំពើសាហាវចុះថាចាញ់កលគេទៀតចង់បដិវត្តចង់សាងប្រទេសឲ្យលោតផ្លោះតាមចិនអត់មើលស្ថានភាពស្រុកឯងគ្រប់គ្រងបានផងគេខ្ចីដៃព្រោះទៅទៀតខ្ទេចប្រទេសទៀតគោលនយោបាយក្រៅមកគឺចង់ផ្ដួលទៀតប៉ុន្តែមកពីអ្នកដឹកនាំក្រៅនៅមួយកុំមុនីយុយលការតិចមួយវាផងក្តៅមួយវាផងលូនផងក្រាបផងយកចិត្តវាផងអីផងថាធ្វើម៉េចកុំឲ្យទៅស្រុកអញឆេះក្រោមទស្សនៈថាឲ្យដើមឈើមកដើមពីរដួលក៏ដួលទៅឲ្យនៅសល់ព្រៃឲ្យទៅសល់ដីឲ្យទៅបោះបកគោព្រំដែនហើយឲ្យទៅពលរដ្ឋកើតទៀតពលរដ្ឋដាច់ពូជហើយឲ្យទៅសាងថ្នល់តឡាបានសិនមកក៏ជះគេខ្លះទៅចាំរយឆ្នាំទៀតសងសឹកក៏បានដែរបើរឿងចឹងគេថាចឹងមកដល់ពេលឥឡូវបានសម្រេចតាំងពីជំនាន់កម្ពុជាប្រជាមានិតកម្ពុជារដ្ឋកម្ពុជាសម័យអ៊ុនតាក់រាជាណាចក្រកម្ពុជាទី2ដល់ឥឡូវប្រហែលឆ្នាំដែរកើតសង្គ្រាមនៅអត់ទេណាពីសង្គមរាជនិយមមកសាធារណរដ្ឋបានឆ្នាំពីសាធារណរដ្ឋមកប៉ុលពតបានឆ្នាំពីប៉ុលពតរហូតដល់លីបានឆ្នាំមិនដែលមានស្ថិរភាព10ឆ្នាំទេហើយខ្ញុំសម័យមើលប្រទេសមួយដែល10ឆ្នាំសង្គ្រាមម្ដង10ឆ្នាំសង្គ្រាមម្ដងកសាងរួចអត់ខ្ញុំថាខ្មែរអ៊ីស្រាអែលក៏កសាងបានដែរ10ឆ្នាំទៅធ្វើអីយ៉ាងដើម្បីបដាច់ពូជសាសមួយតាំងពីទឹកដីយើងធំតាំងពីជាពលរដ្ឋយើងរាប់លានតាមផុសតាមវត្តសាពជាពលរដ្ឋយើងសម័យអង្គររាប់លានណាចូល100លានមកដល់ឥឡូវ100លានសំទៅ1000លានមិនត្រូវឥឡូវសល់ម៉ាំងសល់17លានតិចផងរាប់តាំងសាសផ្សេងផងដូចស្អីនឹងក្រៀមច្រើនពេកចម្លាប់ដងក្រៀមច្រើនពេកឡាប់ដងដូច្នេះអត់អាចកើតក្រៀមបានទេអាដែងអាត្មានិយាយប្រកស្ដាប់អាដែងដែលជោក្រៀមនោះឯងចង់ស៊ីបបោថាថ្មីហ៎ឯងស្មានឯងធ្វើសង្គ្រាមហើយនោះអ្នកគ្រប់គ្រងឯងនឹងឯងហ្នឹងឯងសង្គ្រាមឈ្នះហើយឯងអ្នកកាន់ការងារស្រុកទេមុខឯងខ្លៅដូចគោតសៃប្រាសាទហ្នឹងស្មានតែធ្វើបាតកម្មស្មានតែផ្ដួលរដ្ឋាភិបាលបានហើយឯងឡើងកាន់ការងារចិត្តហ្នឹងឯងសិតតក់ក្រហមក្មេងហិតកៅក៏មានដែរនោះឯងរាល់គ្នានឹងបានកាន់ការងារទៀតអូយមកទៅនិយាយរកដល់អូនមិនណែតទៅអើយមកគេប្រកាន់ឯងទៀតរត់មិនបាច់ឲ្យដាក់បាក់ជាជន់អើអញទៅនៅចាញ់លុយច្រើនអញទៅអញទៅត្រប់ក្រៅងាប់នៅហ្នឹងអញចាញ់ហើយឯងឯងកាន់ការងារជាតិម្ដងឯងប្រមូលមកពីគ្រុប Telegram ឯងប្រមូលមកឯងកាន់ការងារជាតិឯងហូណាចិត្តតកោខ្ញុំថាគេមិនបែងជាតែគ្នាឯងនោះដល់កាន់មិនផងចេះអីផងមុននឹងធ្វើអីមុនមិនប្រមាលផលមើលសិនឯងឆ្ងល់វាមិនប្រមាលមើលបើសិនហើយដល់ប្រមាលមើលប្រានទេអញអូយប្រានអញចឹងអញអូធន់ដល់អញចៃដនអញបដូររត់បានសម្រាប់បានសម្រេចណាអាចជុំគេថាបដូររត់បដូររត់ណាអាស្មាអត់ចោតទៅលើអ្នកដែលមិនមានលំនាំបដូររត់ទេនិយាយពីរឿងអ្នកចូលរួមបដូររត់ណាដេកទៅតាមគេហ្នឹងឯងមានប្រមាលប្រានឯងផងឯងកាន់ការងារចាត់ការងារជាតិកើតមែនឯងនឹងធ្វើថៃហ៎ឯងនឹងធ្វើអីកើតយីហីមិនថាស៊ីចូលមើលរឿងភាកចិនច្រើនពេកយ៉ង
នឹងគេប៉ែជើងរហូតចាដើម្បីឲ្យវាមិនទៅមុខមានប៉ែជើងតែមកទោសលោកសាទៅទៅដៃហ៊ុនសែនគាត់កលច្រើនគាត់មិនមានប្រវត្តិរៀនសូត្រឯណាធ្លាក់ទៅលើមេឃអីបណ្ឌិតស្រុកបរាំងអីដាក់តែគាត់ក្មេងវត្តក្មេងអីយ៉ាងក៏ដោយប៉ុន្តែគាត់កលច្រើនអាភិបលះហលហួរនឹងស្គាល់កលបរទេសនឹងគាត់ស្គាល់ច្រើនព្រោះមកយកគាត់នៅគុំមុននេះហើយនោះដេកស៊ីបាយទឹកមួយគ្នាមិនស្គាល់គ្នាមិនដល់ពេលយើងឯងលេងកលឯងដល់កលអីទុកមករហូតគៀងស្រុកមកដល់ប៉ុណ្ណឹងដូចដូចប៉ាដែរហាថាមកទោះអាប្រទេសគេរំលីខ្ទេចអស់ហើយនោះចេះដឹកនាំគៀងមិនសល់ឯងទាល់ឡើងដូចប៉ាដែរហាជួយបើឲ្យយើងធ្វើវិញដល់ធ្វើមិនទេនិយាយមែនតែលោញោមឆ្លាតជាងហ្នឹងណាបើអាត្មាវិញដល់ធ្វើមិនទេអាចដល់ទៅងាប់ដែរហើយឯងក៏ចេះយោទៅដឹងក្តៅនោះស្រុកយើងណាទោះបីថាគ្រប់គ្រងបែបរបបបែបសេរីមិនចំសេរីគុំនេះមិនចំគុំនេះនេះខ្លះនោះខ្លះណាពេញលិញឬមិនពេញលិញក៏ត្រូវតែគៀងវាឲ្យបាន50 60ឆ្នាំមួយចំនួន2ចំនួនទៅមុខទៀតដែរ50មានសង្គ្រាមបើគណៈបពប្រឆាំងចង់ដូរការដឹកនាំដូរយ៉ាងម៉េចក៏ដោយ50មានសង្គ្រាមរកវិធីណាដូរបានដូរចុះបើជ្រាបមិនបោះឆ្នោតមិនបើជ្រាបមន្ត្រីចូលមិនយុទ្ធសាស្ត្រមិនក៏ដោយ50ការសង្គ្រាមត្រូវបំរើឲ្យខ្មែរហ្នឹងមានសន្តិភាពគឺមិនមានសង្គ្រាមដល់ក្នុងទីហ្នឹងមិនមានសង្គ្រាមហ្នឹងយ៉ាងតិចណាស់50 60ឆ្នាំបានយើងមានកម្លាំងក្រន់ក្នុងនាមជាសមាជិកគ្រួសារបើទោះវាយឆ្លុះគ្នាបោកសក់បណ្ណាក៏ដោយស្មារតីទោះក៏ត្រូវគឺមិនឲ្យអ្នកក្បែរខាងលោកដៃទេបើក្រន់ទៅសង្ស័យថាឯងបើយើងឆ្លុះគ្នាអ្នកក្បែរខាងមុខជាលោកដៃក្នុងនាមជាសមាជិកចិត្តគ្រួសារគឺមិនឆ្លុះដាច់ខាតទោះបីខ្លួនឯងចាញ់ក្តីក៏ដោយសក់ចិត្តមិនត្រូវគ្នាសិនទោះបីមិនស្បាយចិត្តក៏ដោយក្នុងនាមជាស្មារតីគ្រួសារណាប្រសិនបើសង្ស័យក៏ដោយកុំខាតឲ្យដឹងច្បាស់ទោះបីលោកសង្ស័យថាតិចគេចាក់ទៅតិចបរទេសជ្រៀតទៅមិនឆ្លោះជាមួយគ្រួសារដាច់ខាតទោះបីធ្លាប់ជិះចាប់បានណាក៏ដោយក្នុងគ្រាហ្នឹងអញធ្វើជាត្រូវមួយឯងសិនមិនឲ្យមិនអនុញ្ញាតឲ្យអ្នកចិត្តខាងហ្នឹងមកលុបលាន់ទេនេះក្នុងនាមជាសមាជិកគ្រួសារត្រូវតែមានអារម្មណ៍ហើយមួយទៀតក្នុងនាមជាសមាជិកគ្រួសារទោះបីឆ្លាញ់ស្អប់ប៉ុណ្ណាក៏ដោយតែបើរកឃើញថាមកខាងទៀតអញស្អប់បំផុតបានធ្វើប្រយោជន៍មួយដែលជាប្រយោជន៍របស់ជាតិអញមិនពេញចិត្តឯងទេតែអញគ្រប់គ្រងប្រយោជន៍នោះអញបានគ្រប់គ្រងឯងណាអញមិនបានគ្រប់គ្រងមុខឯងទេអញស្អប់ឯងណាអញឆ្លួងឯងប៉ុន្តែអ្វីដែលឯងបានធ្វើនោះឃើញថាកើតប្រយោជន៍ដល់គ្រួសារមែនអញគ្រប់គ្រងដែរនេះជាសមាជិកគ្រួសារបែបប្រកបតែចោលអត់អញ្ចឹងទេកំហុសបន្តិចបន្តួចអីក៏ដោយក៏ប្រារព្ធដើម្បីរំលែកដែរវាខុសគ្នាចោលគ្មានអារម្មណ៍ទទួលខុសត្រូវថាធ្វើយ៉ាងហើយកើតអីទេដោយម្នាក់មិញបងប្អូនណាបាតកម្មទៅយើងចេះតែបកករឿងនឹងយូរយូរទៅស្រុករស៊ីមកើតទេរដ្ឋាភិបាលអស់លុយចាយដេកឯងអីចឹងហើយយើងដាំតកួនស៊ីមើលវាយាយតាមផ្ទះដាំតកួនស៊ីឯងស៊ីសកួនមកប្រទេសចឹងហ៎កូនកូនបងឯងមិនដែរតាមមកទៅទៅរួចផងហើយវានៅស្រុកប្រាវជ្រោងម៉ែជ្រោងអើទៅនៅបាត់ហើយបន្តមកមើលយាយចឹងឯងនេះដាប់តន់ទេដកតស្នែងស្នែងនេះស្រួចទៅស្រួចទៅខំកាត់ប៉ុណ្ណានៅតែដកអញខំកាត់ស្នែងវាដែរវាដោះនោះដោះប្រមូលនេះដោះស្នែងតើបងប្អូនអូធរណាធ្វើគិតលេងលេងនិយាយបែបបតកតាអញរត់ថាបាល់អញមានលុយប៉ុណ្ណឹងដែរអញមានប៉ុណ្ណឹងអញទៅស្រុកក្រៅហើយតោះយើងហៅទៅវិញងប់ហ្នឹងស្នះទៅឯងឯដល់ចូលមកភ្លឹបតែនេះងប់បោះមកនោះហៅបាត់ហើយសាក់គេអោឲ្យទៅរុញស្រុកឆេះទៀតតើញោមចាំពាក្យនេះណានិយាយទឿនចាណាទោះបីត្រូវសុភះគេក៏ដោយទ្រុបបីកលៈទេស័កត្រូវទៅពះអ្នកចិត្តខាងក៏ត្រូវទៅទៅពះដែរប្រសិនបើដូរបានមកវិញគឺថាមិនឲ្យកើតរឿងព្រោះត្រូវតែរសារលំនឹងរបស់ប្រទេសឲ្យបានចាស់ខ្លា
ហើយចាំពង្រឹងកម្លាំងរបស់ខ្លួនឯងដូចជាក្រុងដូចជាកងទ័ពសេដ្ឋកិច្ចធនធានមនុស្សទ្រព្យដែលជាមូលដ្ឋានដូចជាថ្នល់សាលាទីពេទ្យបទីទាហានយោធាសាភីអាវុធអីចឹងបន្ទាប់មកចងសម្ពន្ធមិត្តជាមួយប្រទេសធំពង្រឹងខ្លួនឯងក្នុងតំបន់មិនអាចឆ្លោះថៃទេបុគ្គលឯកជនឆ្លោះទៅប៉ុន្តែរដ្ឋាភិបាលទាំងមូលអាចឆ្លោះថៃទេមិនអាចធ្វើតាមអារម្មណ៍ទេត្រូវយកថៃជាបង្អែកដែរចាប់ថៃជាបង្អែកទុកខាងនេះចាប់ខាងនេះជាបង្អែកទុកចិនចាប់ចិនជាបង្អែកទុកយួនចាប់អាមេរិកជាបង្អែកទុកពួកសេរីពួកកុម្មុយនីសណាចំណេញខ្មែរអញ្ចឹងដងនៅក្នុងនយោបាយអន្តរជាតិអត់មានមិត្តភ័ក្ដិស្លាប់នោះទេមានតែមិត្តភ័ក្ដិដែលអាចស្មើគ្នានឹងឲ្យផលប្រយោជន៍តែប៉ុណ្ណោះអត់មែនដូចយើងមនុស្សចេតនារកអានមិត្តភ័ក្ដិទេញោមងាប់ងាប់មួយគ្នាឆេះទៀះដូចគ្នាយ៉ាងអត់ទេកុំយល់ច្រឡំទស្សនៈទៅនឹងណាខុសគ្នាដាច់មេឃដីប្រទេសមួយសេពគប់ប្រទេសណាដើម្បីប្រយោជន៍ស្មើគ្នានឹងចំណេញតែប៉ុណ្ណោះឬការពឹងផ្អែកគ្នាទៅមកតែប៉ុណ្ណោះអត់មានខ្មែរណាឡាញ់ចិនហើយក៏ស្អប់ចិនដែរអត់មានខ្មែរណាឆ្លាញ់យួនឬក៏ស្អប់យួនទេអត់មានខ្មែរណាឆ្លាញ់អាមេរិកហើយក៏ស្អប់អាមេរិកដែរមានតែខ្មែរចាប់ដៃយួនចិនអាមេរិកដើម្បីបានប្រយោជន៍ទៅមកប្រសិនបាទស្មើឬក៏លើសតែប៉ុណ្ណោះក្រោយខ្នងនិយាយដើមនេះទៅលេខ Facebook លើឆាកយើងចាប់ដៃនេះទៅអបអសាទរនេះទៅការទូតតែពលរដ្ឋយើងអត់យល់ទៅនឹងទេក៏លោះអត់តន់ទេព្រោះនៅប្រារម្យស្អប់ចិនណាពួកនឹងមកជក់តែឆ្នាំអានោះពលរដ្ឋទៅចុះឯងស្អប់រោងចក្រចិនផងម៉ែឲ្យឯងធ្វើការរោងចក្រចិនឯងរើរោងចក្រចិនផងមិនដាច់បាយទេមកផ្លែនោះឯងស្អប់ចិននៅកោះកងដេញចិនកោះកងទៅវិញអាចុកឆ្នាំអាកាប់ដាវអាពូចអត់ជាតិឯងទៅរោងចក្រវាផងរោងចក្ររបស់វាទៅឃើញអត់ដល់ពេលយើងចង់ឲ្យទាញរដ្ឋាភិបាលមួយនឹងតាមអារម្មណ៍យើងសេពគប់ពួកចិនពួកកាប់ដាវយើងរដ្ឋាភិបាលអីចឹងអញ្ចឹងឯងធ្វើតាមឯងអញធ្វើគោរីឯងខ្ញុំស្អប់យួនងាវក្បែរផ្ទះខ្ញុំចង់ឲ្យរដ្ឋាភិបាលអប់យួនដែរប្រើអារម្មណ៍ឆាវទៅអញ្ចឹងយួនបាត់ភ្លើងទៅដែរអត់មានភ្លើងឯងប្រើបាត់ថ្នល់យើងប្រើវិធានការបាត់វិញទៅដេញពលរដ្ឋឯងទៅវិញទៅបាត់វិញដែរទៅមកបានលេះច្បាំងគ្នាទៅចាញ់គេទៀតគេខ្លាំងទៀតងាប់ទៀតអញ្ចឹងអត់ទេធ្វើត្រូវទៅអីអោបអីដោបអីអោបជើងបើតែឲ្យចំណេញឯងខ្លាញ់នេះធម្មតាតែឡាញ់លើឆាកទេតែឡាញ់ដូចលខោនហ្នឹងតួឯងតួប្អូនតួបងតួព្រះអនុជមានពេលខ្លះយើងដើរតួធ្វើរៀមច្បងទៅមានពេលខ្លះយើងដើរតួធ្វើព្រះអនុជទៅមួយយួនមួយចិនក៏យ៉ាងដែរចិនជាបងធំរបស់ខ្ញុំរៀមច្បងខ្ញុំព្រះអនុជពួកព្រះអនុជចំណេញពីចិនក៏ធ្វើទៅពេលណាចិនពឹងប្រយោជន៍យើងទៅដើរតួធ្វើរៀមច្បងម្ដងទៅការទូតមានតែចឹងដូច្នេះហ៎បាតកម្មហ្នឹងខ្លាចគេភ្លេចជារុញរុញធ្វើទៅខ្លាចគេភ្លេចទៅលេងនៅខាងក្រៅនោះគេហៅលេងលើបើនយោបាយត្រីថ្មីនោះគាត់ទៅសាងអាសនៈដៃនឹងបានប្រសាទទឹកចិត្តកលខាយបងអ្នកស្រុកបានអ្នកស្រុកឡាញ់គាត់ហើយខ្មែរយើងទៅស្រួលហើយយើងកំដាស់មានផ្ទះថ្មនៅមានប្រាក់ខែគ្រប់គ្រាន់មានម៉ូតូមានឡានមានសេវាឯងគ្រប់គ្រាន់ធ្វើពួកលុយរឿងថយបន្តិចមិនបាច់ហៅអញទៅបាតកម្មទេរុញកូនអញទៅផងកុំថាប្រយុទ្ធយកដៃស្រួលមកចាក់កូនអញទៅផងអញទៅទេបាតកម្មម៉ែវាស្អីគំត្រោបាក់ឈ្មោះនេះបកកើតទៀតផងបកកើតមានអាហារផងខ្ញុំចាំពាក្យអាត្មាបើហ៊ានទៅធ្វើឲ្យអ្នកស្រុកស្រួលបន្តិចគណៈបកណាបកកើតខាងណាមួយបកកើតគណៈបកថ្មីគំថាតែហៅគាត់ចូលរួមគាត់មកបកកើតទៀតអត់បានទេទុកតែមួយនឹងបានហើយទុកតែបវថាប្តីនឹងបានអត់មានបនគាត់អាយុវែងធ្វើបនខ្ញុំចាំមើលចរិតខ្មែរតែមកពីគាត់វាអត់ទាន់សាសជាដឹកនាំមកវិស័យទទេនោះវាពិបាកធ្វើឲ្យសុខចិត្តទៅសាងស្នាដៃនឹងបានលុបអានឹងបានតែខាងនោះក៏ប្រយោជន៍អត់កើតអាសលេខាងនោះក៏ចាក់រុកអត់បានខ្ម
្មែរនោះខ្ជិលទេផងពួកខ្មែរខ្ជិលណាស់តើឲ្យតែរឿងបានស្រួលចឹងណាបើលោថាអាត្មាយល់ខ្មែរណាអាត្មាយល់ខ្លួនឯងអាត្មាខ្ជិលមែនទេឲ្យតែរឿងបានស្រួលចឹងមែនរបបអាដឹកអត់ទេឲ្យតែស្រួលដែរគិតចឹងណាពួកខ្មែរយើងចឹងមិនជាប់ឈាមគ្នាបានចឹងផងហើយលេងទៅប្រាយបាច់បាតកម្មអីទេងាប់នៅនោះកូនខ្នោអើខ្នោថាសោដូចទឹកមាត់ចង់ឯងបានចេះរត់ទៅនោះបងប្អូនបងប្អូនមិនឃើញហ៎ឃើញថាកាល2000ប្រហែលនោះ55ក៏អីគេដែរមិនគុំតវ៉ាទៅគ្រប់ត្រងរងនឹងដែរ CLV ទៅសួរគាត់មើលយំណាតលេឆាតសួរមើលអាកូនខ្នោអញសួរបន្តិចឥឡូវហ្នឹងឯងរុញអញហូតអញថា4ខែហ្នឹងកាត់អីគេចុះការនោះមិនឯងក៏គ្រប់ត្រូវដែរហ៎មកបាយដឹងថាវាមិនអីនោះណាមកដល់លើឯងវាយ៉ាងម៉េចយ៉ាងដែរញោមអ្នកស្រុកលំមនិយាយនេះដល់បានអ្នកខ្លះឯងនិយាយប្រាប់យ៉ាងសឹកកេះគ្នាគំស្ដាប់លោកណាចាញ់មនោគមលោកទៅយ៉ាងទៅឯងខ្វល់ប្រឹងចាញ់មនោគមឯងចង់ឈ្នះអាបើឯងឈ្នះណាឯងឈ្នះវាដូចម៉េចស្រុកយើងឆេះដុលហ្នឹងឯងអាហ្នឹងឯងឈ្នះហើយយើងឈ្នះហើយអត់ចាញ់មនោគមលោកលបលយកប្រកាច់យកនោះទេយើងជួយយកឆេះដុលដល់កង់ឡានមកវាំងឯងឈ្នះយ៉ាងមែនតែឯងនិយាយថាមិនអោយការរឿងណាប្រយ័ត្នណាឯងខ្លាចចាញ់មនោគមណាឯងឈ្នះឈ្នះចឹងហ្នឹងដូចតែសាយភាសាយើងមនុស្សយើងណាគេឲ្យវល់ក្បាលចង់ស្វាគមន៍និយាយតើមានវល់ញោមឯណាយូរយូរខ្លាចលោកនឹងបរូបបវល់ឲ្យចូលរួមវារត់ឯណាត្រូវទៅគ្នាណាទៅចុះស្មាគួយមើលកមិនហួសចិត្តអឺអ្នកត្រង់ឯអ្នកត្រង់មកយកខ្មែរយើងនឹងចាញ់មនោគមគេរួចត្រាច់ទៅហើយឯងទៅខ្លាចចាញ់មនោគមអីខ្មែរនេះឯងនោះតាំងពីដូនតាឯងមកចាញ់មនោគមវារហូតហ្នឹងឯងព្រួយហ្នឹងមកដល់ឥឡូវខ្លាចចាញ់មនោគមនេះឯងនិយាយបញ្យលឲ្យយើងឈប់ប្រឆាំងឲ្យរုပ်រួមចាញ់មនោគមអឺទៅចង់ទៅខ្លាចដៃវាទៅមកចម្លែកទេនោះខ្ញុំថាចម្លែកអត់ថ្មឈប់និយាយនឹងនិយាយពីប៉ិតឲ្យញោមថាយើងរៀនកំណត់ចង់ឲ្យបើញោមសួរថាក្នុងកណាបើអូសបើចលៃណាកណាបាតកម្មហ្នឹងគឺមកពីមិនស្វាយចិត្តខាតដឹកនាំនៅតែពុកលួយនៅតែមន្ត្រីខ្លះខូចនៅតែស្អីស្អីឬថាអកងាខ្លះចេះចុះហើយរឿងហ្នឹងចាំដោះស្រាយនេះទៀតព្រោះរឿងវាមានចំណែនប៉ុន្តែវិធីបកលរឿងឲ្យឆេះក្នុងស្រុកដោយបរទេសចៃដៃមិនមែនជាមូលហេតុត្រឹមត្រូវទេស្មាននិយាយឲ្យថាស្មារតីរបស់គ្រួសារទោះបីឆ្លូកគ្នាបោចសក់ក្នុងគ្រួសារក៏ដោយបើរកឃើញថាមានអ្នកចិត្តខាងហ្នឹងត្រៀមអត់និយាយអត់ឆ្លូកគ្នាទេបាត់ទ្វារឲ្យអ្នកចិត្តខាងសិនកុំលោកដៃអញប្តីប្រពន្ធឆ្លោះគ្នាមែនមិនអញឲ្យឯងមកណាឯងច្រឡំទៅដឹងស្មារតីគ្រួសារមួយទៀតស្មារតីគ្រួសារមួយទៀតទី2អញស្អប់វាដូចអាចអាមេរិកងំនេះដល់ដាច់ហ៊ុនសែនណាស្អប់គាត់ស្អប់ដូចអាចប៉ិនបើរកឃើញថាបុគ្គលដែលខ្លួនស្អប់ដូចអាចហ្នឹងប្រយោជន៍ដែលវាធ្វើហ្នឹងវាចេញជាប្រយោជន៍ដល់ជាតិមែនទូចឬធំបាណាក៏ដោយអញគ្រប់ត្រូវពួកប្រយោជន៍ហ្នឹងហៀដល់អញដែរគេដល់ម៉ែអញឪអញហៀដល់កូនអញក្រោយក្រាញ់ងាត់ទៅបាត់នៅវាប្រើទៀតថ្នល់សាលារៀនអញ្ចឹងយ៉ាងគ្រប់ត្រួតប្រយោជន៍ឯងទេអញមិនគ្រប់ត្រួតឯងទេអញស្អប់ឯងដែរនោះស្អប់ចុះគាត់នៅតែមានស្មារតីគ្រប់ត្រួតប្រយោជន៍ដែរវាត្រូវនេះគេហៅថាសមាជិកគ្រួសារបើពួកបន្លំអត់មានអាពីនឹងទេញោមញោមចំណាំអត់ទស្សនៈអត់ពួកប្រខូចដើរតួជាខ្មែរចូលសញ្ជាតិឬក៏មកពីណាពីណាអត់ដែរមានអាពីនឹងទេអត់មានដាច់ខាតបន្លំសលេងបន្លំឈាមបន្លំសបល់បន្លំអតសញ្ញាណអីក៏ដោយតែมันអាចបន្លំអាចចឹងទេហើយខ្ញុំសួរខ្លួនឯងទៅបើឯងជាពលរដ្ឋមួយដែរហ្នឹងតែឯងមានអាពីហ្នឹងអត់ទេអញសង្ស័យវិញលើលោកមួយនោះចេះតែលោកថាគេចាក់គេរុកតិចមែនទៅទោះបីត្រង់ស្័យក៏ត្រូវទោះក៏ត្រូវដែរអត់ទេពេលនេះអាចឈ្មោះគ្នានេះ
តិចតួចអីប៉ុន្តែបើចេញដល់ដល់ដល់បយុឲ្យកើតរឿងអីចឹងរៀនសូត្រតាមបងខ្លះដែរអូមកើតទេមកដៃគ្រូសាទីពីរឃើញថាអីប្រយោជន៍នេះវាលែងតែខ្លួនឯងមិនយល់ណាបើរកឃើញថាអីប្រយោជន៍ខ្មែរមានតាអញមើលតាមមើលពិនិត្យទៅអត់អត់ជាប្រយោជន៍ណាទេប្រយោជន៍ខ្មែរមែនកើតជាប្រយោជន៍ខ្មែរមែនមកដៃគ្រូសាត្រូវទូក៏ត្រូវតែខ្ញុំមានតែពីរហ្នឹងអត់ឬឯងចោតដែរឯងចោតដែរឬមកឯងមិនខ្វល់អីឯងចង់ឆ្នះចិត្តមានរឿងត្រូវនិយាយគ្នាច្រើនណាស់ខ្ញុំប៉ុណ្ណឹងប៉ុណ្ណឹងសិនណានិយាយច្រើនពេកធុញអាគុំចង់លូឲ្យខ្ញុំស្ដាប់ទេខ្ញុំគុំស្ដាប់ដែរតែពេលក្រោយទៀតណាតែបើយើងស្អែកមានសេវាល្អឡាយវានឹងនិយាយរ៉ានប៉ូលីខ្ញុំគុំនេះ